សួស្តីអ្នកគ្នា ថ្ងៃនេះ admin បានយករឿង Into We Drown ដែល admin បានដល់សំណចំណងជើងថាលងស្នេហ៍បងប្អូនប្រុសខ្លួនឯងណា។ចឹងសម្រាប់រឿងនេះដែរវាចេញបាន4 page បងប្អូនអរគ្នាប៉ុន្តែ admin ខ្ញុំសុំតែបានសម្រាយណាហើយនៅមកទៀត admin ចប់រៀនចប់អីដែរចឹងណាប្រហែលជា admin ត្រូវចេញតមួយមួយអាទិត្យចេញទៅមួយ page តែដោយសារតែ admin ជាប់រៀនហ៎ហើយរឿងនេះដែរបើតាម admin មកបើជាដូចជា sad ending ហើយ admin អត់ទាន់ដឹងទេដោយសារតែរឿងគេចេះអត់ទាន់ជាប់គេទៅចេញបានតែប្រហែល page ហ្នឹងចឹងទៅ admin មើលដូចជា page trailer របស់គេទៅដូចជាជារឿងសែសែមែនទេដូចជាតួព្រះអង្គពីយើងហ្នឹងងាប់ម្នាក់អញ្ចឹងណាប៉ុន្តែមុនមុនតែគេ sad គេ happy ending ហើយប៉ុន្តែគេអត់ទាន់បានបញ្ជាក់ថារឿងហ្នឹងថា sad នេះក៏ happy ទេដោយសារតែរឿងរបស់យើងជាអត់ទាន់ជាប់ទេអញ្ចឹងបើតាម admin មកបើជា sad ending ប៉ុន្តែអត់មានច្បាស់ទេខ្លាចដល់គេ happy ending អញ្ចឹងគ្រាន់គេដាក់ឲ្យមកឡំភ្នែកយើងអីចឹងណាជឿតាមអត់មានតើមានអ្នកងាយយករឿងណាដែលថាសែសែទេយកមកដាក់ទេយល់ទេអញ្ចឹងមុននឹងចូលដល់វីដេអូនេះណាសូមអរអ្នកគ្នាជួយចុច Subscriber ឲ្យខ្ញុំអ្នកវាផងកុំឲ្យខាតពេលយូរយើងចូលដល់វីដេអូយើងទាំងអស់គ្នាចាប់ផ្ដើមនៃរឿងរបស់យើងឃើញថាតួអង្គរបស់យើងនឹងដែលមានឈ្មោះថាឈឺយូអញ្ចឹងអត់មានអាចហៅថាកូនស្រីឬក៏ឈឺយូឬក៏អាយុពេលនឹងផងដែរអាយុរបស់យើងត្រូវបានបុរសម្នាក់បានចាប់ចម្រិតគាត់ណាបែបថាដូចជាបៀមផ្លូវភេទអីចឹងណាបន្តមកទៀតមកម្នាក់ពេលបែបខ្មៅគាត់ចាប់ផ្ដើមដោះអាវអាយុរបស់យើងណាពេលហ្នឹងបើជាអាយុរបស់យើងមកជាត្រូវស្ថាបសម្ដរបស់គេឲ្យមកទៅពេលហ្នឹងផងដែរអាយុរបស់យើងក៏បាននិយាយថាឲ្យលេងគាត់លេងគាត់អញ្ចឹងគាត់ស្រែកអញ្ចឹងណាតមកទៀតមកអាយុរបស់យើងគាត់ក៏បានរុញមករម្នាក់ហ្នឹងទៅផ្ទប់នឹងអញ្ចឹងណាបន្តទៀតមកអាយុរបស់យើងក៏ក៏បានសៀស្វាងងើបដើម្បីទៅដើមបរិមម្នាក់ហ្នឹងហ្មងថាដើមម្ដាយហ្មងណានិយាយរួមទៅអាយុរបស់យើងក៏នាងខ្លាំងដែរមិនណថាត្រូវខាប់សំណប់គេហើយតែអាចវាយគេបានអញ្ចឹងណាបើថានាងក៏ខ្លាំងដែរហើយម្នាក់ពេទ្យមកខ្មៅបាននិយាយថាឯងហ៊ានមកខ្ញុំផងហ៎បន្តមកទៀតមកម្នាក់ហ្នឹងក៏បានរុញអាយុរបស់យើងហ្នឹងរុញទៅផ្ទប់នឹងដីហ្មងហើយពេលនេះផងដែរអាយុរបស់យើងក៏ក៏បានសន្លប់ហើយដោយសារតែគាត់ត្រូវបានបោកក្បាលនឹងអ្វីម្យ៉ាងណាដែលធ្វើឲ្យគាត់នឹងឈាមក្បាលហើយម្នាក់ពេទ្យមកខ្មៅក៏បានព្យាយាមហៅថាឈិនយូឈិនយូអញ្ចឹងណាបន្តមកទៀតមកយើងក៏បានឃើញឈាមនៅគៀនឈើយូហ្នឹងហើយឈើយូរបស់យើងហ្នឹងក៏បានបោកក្បាលនឹងត្រង់តុហ្នឹងណាពេលបានខ្មាំងក៏បានភ័យខ្លួនណាក៏បានរត់ចេញពីនឹងបាត់ទៅណាបន្តមកទៀតមកឃើញថាជួយរបស់យើងក៏បានងើបពីសន្លប់ណាបែបថាកូនសិស្សរបស់យើងហ្នឹងងើបទាំងទននទរាហ្មងណាហើយអាយុរបស់យើងហ្នឹងក៏ក៏បានងើបទៅស្វាងរកទូរស័ព្ទរបស់គាត់ទៅណាបន្តមកទៀតមកក៏ក៏បានយកចុចតែទៅបងប្រុសរបស់គាត់ហើយអាយុរបស់យើងក៏ក៏បានដល់ទៅហាមទាំងដកខ្យល់ហ្មងថាគេត្រូវគេវាយផងអីផងអាយុរបស់យើងក៏បាននិយាយថាជួយខ្ញុំផងបងតមកទៀតមកក៏បាននិយាយទៀតថាជួយខ្ញុំផងបងទៀតមកបងមកគាត់ក៏បានលើកទៅគាត់ក៏បានដាក់ទូរស័ព្ទចុះណាហើយគាត់ក៏បានដេកគិតម្នាក់ឯងនៅថាគាត់តែទៅបងគាត់ឲ្យជួយប៉ុន្តែបងគាត់អត់បានលើកទូរស័ព្ទរបស់គាត់ណាហើយគាត់បាននិយាយថាតើបងមិនខ្វល់ពីខ្ញុំតែមែនទេតើអ្វីអ្វីគឺជាការកុហកតែមែនទេអសិនជាខ្ញុំមានឱកាសម្ដងទៀតខ្ញុំមិនទុកឲ្យបងបំផ្លាញជីវិតខ្ញុំទេហើយអាយុរបស់យើងក៏បាននិយាយទៀតថាខ្ញុំស្អប់បងណាស់បន្តមកទៀតមករឿងក៏បានកាត់ឲ្យឃើញពេលព្រឹកវិញម្ដងគាត់ថានោះគឺជាអាការសម័យសម័យរបស់អាយុយើងពេលមួយខែមុនណាតមកយើងឃើញថាមានអ្នកគោះទ្វាររបស់គាត់ណាហើយអាយុរបស់យើងក៏បានចាប់ដើមរៀបចំធ្វើដូចគាត់ដេកអញ្ចឹងណាប៉ុន្តែម៉ាក់របស់គាត់ហ្នឹងក៏បានបើកទ្វារមកហើយនេះគឺជាម៉ាក់របស់គាត់ណាតែគេបានបញ្ជាក់ឈ្មោះថាម៉ាក់របស់គាត់ហ្នឹងមានឈ្មោះអីទេហើយគាត់ក៏បាននិយាយថាបងប្រុសរបស់ឯងបានមកដល់ហើយក្រោកឡើយអាយុរបស់យើងក៏បាននិយាយថា OK ចាំគាត់ក្រោកចឹងណាម៉ែរបស់គាត់ក៏បានបិទទ្វារទៅវិញទៅបន្តមកទៀតមកអាយុរបស់យើងក៏បានភ្ញាក់ពីតនេកហ្នឹងណាហើយយើងក៏បានឃើញថាអាយុរបស់យើងក៏បានដើរចេញមកក្រៅហើយបន្តមកទៀតមកអាយុរបស់យើងក៏បានដើរទៅជួបបុរសម្នាក់ហើយក៏បានហៅថាបងប្រុសហើយបុរសម្នាក់នេះក៏បានងាកមកទៅថាជាជារឿងសង្ហាហ្មងណាហើយនឹងឯងគឺជាកូនថប់របស់យើងណាតែគាត់មានឈ្មោះថាឈឺជៀនចឹងអត់មានសុំហៅថាឈឺជៀនឬក៏អាជៀនឬក៏មួយទៀតសុំហៅថាកូនប្រុសចឹងទៅហើយអាជៀនរបស់យើងក៏បានបោះអីមួយឲ្យអាយុរបស់យើងចាប់ណាហើយអាយុរបស់យើងក៏បាននិយាយថានេះគឺជាតាមម៉ាហ្វូជីតាអានឹងបែបជាបែបរបស់លេងហ្គេមអីចឹងណាហើយជាមួយយើងក៏បាននិយាយថាបងធ្លាប់សន្យាថានៅពេលធំឡើងនឹងឲ្យម៉ាស៊ីនហ្គេមរបស់បងទៅឯងអាយុរបស់យើងក៏បាននិយាយថាបងនេះគឺជារឿង10ឆ្នាំមុនតែឥឡូវខ្ញុំធំហើយហើយអាជាបាននិយាយថានៅទេឯងជាក្មេងតូចដែលមានពណ៌ក្រហមដដែលអាយុក៏បាននិយាយថាអញ្ចេះបងមានអាយុច្រើនជាងខ្ញុំតែ4ឆ្នាំទេហើយជាខ្ញុំក៏បានងក់ក្បាលថាអឺមចឹងណាបន្តមកទៀតមកម៉ែគាត់ក៏បានដើរមកណាគាត់បាននិយាយថាអាយុនៅពេលនេះអាជានឹងបានមកនៅជាមួយយើងហើយហើយពីអាបានជួបគ្នាយូរហើយអញ្ចឹងពួកឯងនឹងគ្នាអោបគ្នាទៅអាយុរបស់យើងក៏បាននិយាយថាម៉ាក់ប៉ុន្តែម៉ាក់របស់គាត់ក៏បាននិយាយថាអញ្ចឹងអឺទៅតូចពួកឯងស្រឡាញ់គ្នាណានៅពេលដែលឯងនៅតូចណាឯងតែងតែនៅក្រោមគ្រែរបស់បងឯងមិនព្រមចេញទៅណាផងឥឡូវអោបគ្នាលឿនលឿនទៅបន្តមកទៀតមកអាជីពរបស់យើងក៏បានអាយុរបស់យើងហ្នឹងមកចិត្តគាត់មកមកគាត់អោបអញ្ចឹងណាណាជិតដល់ស្វីតបដាបដាដោយសារតែម៉ែឲ្យអោបគ្នាណាអូយតែវាជារឿងធម្មតាទេបងប្អូនគេអោបគ្នាមិនអត់ ហើយរឿងក៏បានកាត់ឲ្យឃើញថាអាយុរបស់យើងគាត់កំពុងតែអង្គុយសេកំណត់ហេតុរបស់គាត់ទៅណានឹងផងដែរអាយុរបស់យើងគាត់ក៏អង្គុយសុកៗក៏បានលើសលេងឆ្លោះគ្នាប្រកែកគ្នាអញ្ចឹងណាបែបថាអាជីនរបស់យើងហើយនឹងម៉ាក់របស់គាត់នឹងឆ្លោះគ្នាម៉ាក់របស់គាត់នឹងចង់ឲ្យអាជីននឹងយើងនឹងរៀនតប៉ុន្តែអាជីពរបស់យើងគាត់ចង់រកការងារធ្វើអញ្ចឹងណាហើយម៉ាក់របស់គាត់ក៏មិនព្រមឲ្យអាជីនទៅធ្វើការគាត់ចង់ឲ្យអាជីននឹងរៀនប៉ុន្តែអាជីនអត់ព្រមរៀនណាអញ្ចឹងក៏បានបង្កើតពាក្យឆ្លោះគ្នាអញ្ចឹងណាបានកើតឲ្យឃើញពីម៉ាក់អ្នកម្ដាយគាត់ក៏បានឆ្លោះគ្នាដែរនៅប៉ុន្តែអាជីពរបស់យើងក៏បាននិយាយថាតើម៉ាក់មានសិទ្ធិនិយាយមួយគាត់ដែរទេអាជីននេះបានសំដៅទៅលើប៉ារបស់គាត់ទៅណាតែអ្នកគិតថាខ្ញុំទន់ចិត្តមែនហើយអាជីពរបស់យើងក៏បាននិយាយទៀតថាអូតែម៉ាក់មិនតាន់គ្រប់គ្រាន់ទេមែនទេចង់បានកូនប្រុសមួយទៀតមកចិញ្ចឹមម៉ាក់ថាតែមួយមិនគ្រប់ទេមែនទេហើយអ្នកនៅតែខុសខើដដែលបន្ទាប់មកទៀតមកម៉ាក់របស់គាត់ក៏បានទាញកៅគប់អាជីរបស់យើងមកតែអាយុរបស់យើងក៏បានមករកជំនួសអញ្ចឹងណាសុចិត្តត្រូវជំនួសបងហ្មងមកទៀតមកអាជីរបស់យើងក៏បានពវល់មកអាយុខែដល់អាយុឈឺអីចឹងណាហើយម៉ាក់របស់គាត់ក៏ធ្វើខ្លួនដូចអត់សូវទៅហ្មងដែរមកតទៅទៀតមកម៉ាក់របស់គាត់ក៏បានងើបដើរចេញទៅថាដើរចេញទៅកំហឹងហ្មងណាពេលនេះផងដែរអាយុរបស់យើងក៏បានសួរម៉ាក់ថាម៉ាក់ទៅណាហើយម៉ាក់របស់គាត់ក៏បាននិយាយថាចាគាត់ទៅធ្វើការហើយជះផ្លូវគាត់ទៅហើយយកក៏បានជះផ្លូវឲ្យគាត់ដើរទៅអូយមែនអត់សូវជាមានបានម៉ាចេះចឹងអីនេះយមែនអត់មានគ្រប់ជិះពីផ្ទះហ្មងណាម៉ាណែមាននិយាយលែងទេតមកទៀតមកអាយុរបស់យើងក៏បានឲ្យបងគាត់នឹងមើលមកនេះហើយគាត់ក៏បាននិយាយថាសិនជាបងមិនត្រូវគ្នាមួយម៉ាក់ទេមិនចាំជួបម៉ាក់រាល់ថ្ងៃទេថាចង់ការពារបងដែរអីចឹងណាហើយអាជីពរបស់យើងក៏បាននិយាយថាហើយអាជីពរបស់យើងក៏បាននិយាយថាអញ្ចឹងរឿងរបស់បងមកឯងមិនពាក់ព័ន្ធទេអីមិនពាក់ព័ន្ធបើសិនជាបងគឺជាបងប្រុសរបស់ខ្ញុំនឹងហើយអាជីពរបស់យើងក៏បានតបទៅអាយុវិញថាអញ្ចឹងតាមនរណាជាគ្រួសារឯងទៅហើយអាយុរបស់យើងក៏បានសើចណាហើយអាជីពរបស់យើងក៏បានសួរទៀតថាតើអ្វីបានជាឯងសើចហើយអាយុរបស់យើងក៏បាននិយាយថាអញ្ចឹងនៅចាំពេលនៅតូចៗទេបងក៏ដូចច្នេះដែរប៉ុន្តែរាល់ពេលដែលខ្ញុំត្រូវបានគេរំលោភបំពានបងតែតាចេញមុខការពារខ្ញុំមុនគេហើយឯតើសារភាពមកអាជីពរបស់យើងក៏បាននិយាយថានោះព្រោះតែអាណិតឯងដូចជាឆ្កែគ្មានម្ចាស់អញ្ចឹងហើយអាយុបាននិយាយថាឥឡូវនេះខ្ញុំជាឆ្កែធំហើយក៏បានធ្វើឆ្កែវុះវុះដាក់បងគាត់ទៅណាហើយបងមកគាត់ដូចថាបានហើយបានហើយមិនអាចយើងមិនឈ្នះឯងទេណែមែនមិនមានការអន់ចិត្តគ្នាហ្មងណាអូយហើយអាជីពបាននិយាយថាបានហើយបានហើយពិតជាធ្វើអីឯងមិនបានមែនណាតមកទៀតមករឿងក៏បានកាត់ឲ្យយើងឃើញថាពីអ្នកនឹងទៅដល់សមុទ្រទៅណាយុបើយើងក៏បានឲ្យបងប្រាប់ឲ្យគាត់នឹងកាន់ឲ្យគាត់មួយផ្លេតថាឲ្យកាន់ក៏គ្រាប់ឲ្យមួយផ្លេតចឹងណាហើយបងមកគេនឹងក៏បានយកពីដែរអាជីនឹងទៅបន្តមកទៀតមកក៏បានស្លឹងមកមកអាយុដែរអាយុក៏បានដកអ្វីមួយយ៉ាងឲ្យទៅអាជីនណាអ្នកមានដឹងទេថាជាស្អីទេមានដឹងរោយព្រោះថាមានមិននៅជប៉ុនផងនឹងបានតែមាននិយាយលែងទេបន្តមកទៀតមកអាយុរបស់យើងក៏បានយកអារបស់ដែលថាគាត់កាន់យកទៅចងដែរក៏បានយកទៅទះដៃផាំងផាំងចឹងណាបែបថាជាស្ពះក៏បានទះដៃចឹងដូចថាដូចតាមបែបក្បួនជប៉ុនណាមានថាគេធ្វើអីតែហ្នឹងអាជីពរបស់យើងហ្នឹងក៏ឈរមកទាំងឆ្ងល់ហ្មងណាតែគាត់ទុំតែមកពីប្រទេសចិនមករស់នៅប្រទេសជប៉ុនឬក៏អត់ដឹងថានឹងជាអីណាអាជីពរបស់យើងក៏បាននិយាយថាចេះប្រទេសជប៉ុនមានពេលថាជួយរក្សាជួយបរទេសដែរអាយុរបស់យើងក៏បាននិយាយថាចេះកុំនិយាយរឿងមិនល្អអញ្ចឹងមកគ្រាន់តែធ្វើបុណ្យយ៉ាងល្អទៅព្រះនឹងជួយហើយបន្តមកទៀតមកយើងឃើញថាអាយុរបស់យើងក៏បានដាក់ដៃចុះហើយហើយក៏បានយកអាថាបន្តមកទៀតមកអាយុរបស់យើងក៏បានដាក់ដៃចុះហើយហើយក៏បានងាកទៅមើលអាជីពរបស់យើងណាហើយក៏បានយកអានឹងដាក់ចុះក្នុងកប៉ៅរបស់អាជីពរបស់យើងណាហើយអាជីពរបស់យើងក៏បានមកក៏បាននិយាយថាតើឯងចង់ធ្វើអីឯងឲ្យខ្ញុំមិនមែនហើយយុរបស់យើងក៏បានងក់ក្បាលជាងណាយ៉េសចឹងណាហើយក៏បាននិយាយទៀតថាខ្ញុំចង់ឲ្យបងនឹងមានសំណាងល្អទទួលអ្វីដែលបងប្រាថ្នាណែមកណែកូនស្រីផងបើថានិយាយបដាយកឯដៃនឹងទៅឯគេបដាចឹងណាអូយបន្តមកទៀតមកអាជីពរបស់យើងក៏បានយកដៃនឹងទៅប៉ះលើចការបស់កូនស្រីណាហើយបាននិយាយថាអញ្ចេះមើលនេះពុកមាត់ឡើងសមោហ្មងណាតែអាចចេះកោតែមែននេះនេះច្រើនខ្លាំងមែនតើតើឯងដឹងទេថាឯងនឹងធំប៉ុណ្ណាហើយយើងក៏បាននិយាយថានេះឲ្យមកខ្ញុំវិញមកគាត់ថាគ្នានិយាយទៅគ្នារៀងអៀនដែរចឹងណាហាជាវិញធ្វើមកឆ្ងល់ឆ្ងល់ហ្មងយីម៉ែក៏និយាយប៉ុណ្ណឹងសោះនេះដែរយកបាននិយាយថាបងប្រុសពេលនៅតូចតូចយើងដើរវាយគ្នាបងបាននិយាយថាអ្វីបងនៅចាំទេហើយអាជីពរបស់យើងក៏បានធ្វើមកឆ្ងល់ឆ្ងល់ក៏បាននិយាយចាក៏អត់ដឹងទេក៏អត់ចាំទេហើយអាយុរបស់យើងក៏បានសើចណាក៏បន្តនិយាយទៀតថាអញ្ចឹងថាខ្ញុំជាចំណុចខ្សោយរបស់បងគ្មាននរណាអាចប៉ះបានទេណែមានការស្លេមកនិយាយចង់ទៀតនេះផងដែរអាជីពរបស់យើងក៏បានអៀនដែរក៏បានកញ្ឆក់យកក៏ក្របរបស់អាយុរបស់យើងយកបញ្ញាំណាហើយអាជីពរបស់យើងក៏បាននិយាយថាចាអឺអត់ឆ្ងាញ់ផងនឹងហើយក៏បានហុចអាយុវិញណាអាយុរបស់យើងក៏បាននិយាយទៀតថាចាបងមិនដែលនិយាយថាបងហ៊ានញ៉ាំឬក៏មិនហ៊ានញ៉ាំទេនឹងអត់មានយល់ដែរពេលអាយុយូរទៅអត់មានយល់បណ្ដោយពីអ្នកកែនឹងក៏បានឈរមកទៅសម្បត្តិមួយគ្នានិយាយគ្នាលេងបន្តទៀតចឹងណាហើយរឿងរបស់យើងក៏បានមកដល់បញ្ចប់ភាគទី1បងបងមិនដែរបងបងល្អមករឿងគ្រាន់ដែរទេខ្ញុំក៏សូមអរគុណបងបងហើយតែដែលបានជួយមកវីដេអូខ្ញុំមានរឿងច្រើនច្រើនចឹងណាដោយសារតែវីដេអូរបស់ខ្ញុំរឿងម៉ោងទៅម៉ោងវាឡើងនឹងច្រើនដែរបងបងអើយ ខ្ញុំសូមអរគុណមកមកខ្លាំងមែនតើហ្មងថាមកខ្ញុំឡើងហើយ subscriber ខ្ញុំជិតបាន 1K ហើយសូមឲ្យមកមកជួយជួយ subscriber ខ្ញុំឲ្យច្រើនច្រើនមកដើម្បីបាន 1K subscriber ចឹងណាហើយដើម្បីឲ្យខ្ញុំនឹងមានកម្លាំងចិត្តធ្វើទៀតចឹងណាបើសិនជាបាន 1K subscriber មែនបានលួនលួនហ្មងណាបើជាខ្ញុំហ្នឹងបើថាពេលរវល់នឹងកដាលត្រូវតែធ្វើរឿងដែរប៉ុន្តែខ្ញុំរវល់រឿងថាបន្តែម៉ោង8កន្លែងបានចេញមកជិះពីរៀនចឹងណាហើយនឹងធ្វើរឿងទេមិនដេកបានពួតទេមកទៅអញ្ចឹងខ្ញុំគាត់ថាធ្វើតែមកទៅម្ដងទេប៉ុន្តែបើសិនជាមកម៉ោងជួយជួយ subscriber ឲ្យខ្ញុំបានច្រើនចឹងណាអញ្ចឹងទៅខ្ញុំអាចធ្វើរឿងឲ្យបានច្រើនជាងមុនហ្មងហើយខ្ញុំក៏សូមភ័យទោសដែរដោយសារខ្ញុំនិយាយអត់សូវច្បាស់ហើយនៅមកទៀតខ្ញុំអត់ដឹងថាខ្ញុំហៅឈ្មោះតួអង្គមួយមួយត្រូវខ្លះអត់ទេដោយសារតែខ្ញុំអានឈ្មោះគេដូចពិបាកបណ្ដោយមិនដឹងថាឈឺឬក៏ឆាត់មិនទេខ្ញុំអានអត់សូវបានល្អចឹងណាអញ្ចឹងមានកន្លែងណាខុសអីសូមជួយអភ័យទោសឲ្យខ្ញុំផងមកបងកុំបង្ការបង្កើនដោយសារតែខ្ញុំជាអ្នកអឺដូចថាសម្រាប់រឿងថ្មីថ្មោងចឹងណាធ្លាប់មានអ្នកឌីច្រើនដែរតែមិនលើទេអត់មានគេឌីឡចឹងមុនចប់វីដេអូនេះដែរសូមឲ្យបងប្អូនទាំងអស់គ្នាចូលចុច Subscribe ឲ្យខ្ញុំមួយផងហើយជួយមើលវីដេអូខ្ញុំឲ្យច្រើនច្រើនដើម្បីខ្ញុំមានកម្លាំងធ្វើរឿងទៀតទៅណាអញ្ចឹងខ្ញុំសូមអរគុណជម្រាបលាអ្នកគ្នា bye bye ចាំទស្សនានៅវីដេអូក្រោយៗទៀតណា bye bye ទស្សនាអ្នកគ្នាថ្ងៃនេះមានបានសម្រាប់គឺលោកស្នេហ៍បងប្អូនប្រុសខ្លួនឯងភាគ2ណាដែលភាគ1នេះមានបានសម្រាប់ហើយបើសិនជាអ្នកអត់ទាន់មើលអីអាចចូលមើលបានមុននឹងចូលដល់វីដេអូនេះដែរសូមអរអ្នកគ្នាជួយចុច Subscribe ឲ្យមានមួយផងបើសិនជាកន្លែងណាមិនសមគួរមិនសមរម្យអីចឹងណាសូមឲ្យខន្តីអភ័យទោសឲ្យមានផងណាចឹងកុំឲ្យខាតពេលយូរយើងចូលដល់វីដេអូរបស់យើងតែម្ដងទៅស្អីដូចនេះបងយើងឃើញថាឈូយូរបស់យើងនឹងក៏បានដើរចេញមកពីកន្លែងដេករបស់គាត់ណាហើយពេលនេះដែរឈូយូរបស់យើងគាត់សម្ដៅទៅទឹកពេលនេះផងដែរយើងឃើញថាឈើជារបស់យើងនឹងគាត់កំពុងតែកាក់ផ្លូវឈើយូយើងនឹងបែបថាកាត់អូនចង់ឲ្យអូនទៅណាពីនោះផងដែរអាជារបស់យើងក៏បានសួរថាតើឯងចង់ដើរទៅណាអាយុរបស់យើងក៏បានឆ្លើយថាច្បាស់ជាបងរៀងផ្លូវខ្ញុំហើយមានថាអាជានឹងចង់ដើរទៅទឹកណាតែបងគេរករៀងគាត់ចឹងណាហើយមកមកអាជារបស់យើងឡើងមានកំនួយបរោយពេលនេះឃើញថាអាយុយើងនឹងកំពុងតែលុបមុខលុបអីចឹងណាតមកទៀតមកក៏បានចូលអាពូពូសាប៊ូដើម្បីយកមកកៅពុកមាត់អីចឹងណាមានដឹងថាគេហៅអីទៅទៅមិនអីមានក៏ហៅពូសាប៊ូទៅទៅតមកទៀតមកអាយុរបស់យើងក៏បានយកទៅលាបមុខរបស់គាត់ទៅណាណាយីមែនមុខកូនស្រីនេះគឺថាស្អាតខ្លាំងមែនតើក៏បានកៅពុកមាត់ទៅពេលនេះផងនេះឃើញថាអាជីរបស់យើងក៏បានដាក់ចូលមកណាបើយើងក៏បាននិយាយថាចាបងទៅចេញពីបន្ទប់ទឹកមែនតាឥឡូវបងមកថាអីអាជីរបស់យើងក៏បាននិយាយថាចាទ្វារក៏មិនបិទទេពេលនៅតូចតូចគ្មានអ្នកគេបង្រៀនឯងមែនទេយើងបាននិយាយថាចាច្បាស់ជាបងឯងលោកចូលមកហើយតើបងស្គាល់ពីសុជីវធម៌ដែរទេអាជីរបស់យើងក៏គាត់បាននិយាយដែរគាត់បានរួចអាយុយើងស្ទប់នឹងឡាបលាងមុខប្រោយទេមកអាជីរបស់យើងក៏បានយកដៃប៉ះមុខអូនគេហ่าប្រវល់ពីហើយក៏បានបាញ់អាពពុះសាប៊ូនឹងដាក់ដៃបន្ថែមទៀតតមកអាជីរបស់យើងនឹងក៏បានយកពពុះសាប៊ូនឹងទៅប៉ាទៅលើអាយុរបស់យើងណាណែមែនមកអាយុរបស់យើងថោមុខដូចភ័យភ័យមិនទេណែមានការងើយកអូនឡើងលើទៀតសាហាវប្រាមានចាប់ឲ្យស្រួលបួបដាយកូនប្រុសយើងនឹងជឿប្រាហឹង្សាមែនណាមកដៃកូនប្រុសយើងក៏យីមែនការប៉ះមកមាត់អូនទៀតអូយសរសាហាវរនេះសាហាវហ្មងឲ្យមានចង់ឈួរទៅនេះអូយកាត់ប្រកាន់ឡើងហើយតាមទៀតមកក៏បានចាប់ផ្ដើមកោពុកមាត់ឲ្យអូនរបស់គាត់ទៅណាណាយីមែនក៏កោពុកមាត់ទេមែនមកកូនស្រីធំមកក៏ដូចមែនមិនទេយីមែនតើអូយមកតាមទៀតមកជារបស់យើងក៏បានយហានចាអញកោពុកមាត់មិនតាចេះស្អាតសោះហើយមកយូរបើយើងផងចាកៅប្រមាណកៅប្រមាណដេកលក់បដ ாய் អូសាហាវបដ ாய் ហើយអាជាបើយើងក៏គាត់មកណយមកដែរគាត់ក៏បានយកកសែងនឹងទៅក្រុមមកអាយុយើងហ្មងអូយម៉ែសាហាវមកកូនប្រុសយើងនឹងណាតមកទៀតមកអាជាបើយើងក៏បានដើរចេញទៅបាត់ទៅយីម៉ែណាគឺថាឌឺសាហាវមកកូនប្រុសយើងនឹងតមកទៀតមកឃើញថាអាយុបើយើងភ្ញាក់ឲ្យតាមពិតគាត់មិនដែរគាត់ធ្វើដែរតែសាត់តែគាត់អៀនណោះណាយូរទៅចង់អៀនបងប្អូនប្រុសខ្លួនឯងមិនទេនេះយ៉ាប់មកអាយុយើងនឹងណាតមកទៀតមកអាយុបើយើងក៏បានទៅមកកញ្ចុះឲ្យជុំមុខគាត់អីចឹងណាទៅទៅមករឿងក៏បានកាត់ឲ្យឃើញថាអាចារ្យរបស់យើងនឹងក៏កំពុងតែរើសសភៅរបស់គាត់នឹងទៅសាលារៀនអីចឹងណាបន្ទាប់ពីអាចារ្យរើសសភៅនោះក៏បានដើរចេញទៅក្រៅទៅប៉ុន្តែពេលនេះដែរយោរបស់យើងក៏បានសាកសួរថាតើបងបងមកអញទៅណាតើបងស្គាល់ផ្លូវនៅទីនេះហើយមែនទេហើយអាជីពរបស់យើងក៏បាននិយាយថាចាគាត់ស្គាល់ច្បាស់ហើយសារតែគាត់មកពី3ថ្ងៃដែរហ្នឹងបន្តមកទៀតមកយើងឃើញថាមានអ្នកគូទ្វារណាអាយុរបស់យើងក៏បានថាចាហើយអ្វីបានជានរណាគេមករកទាំងព្រឹកអញ្ចឹងគួរតែជាមិត្តភក្តិរបស់បងហើយបងចេញទៅមើលសិនហើយគាត់ក៏បានដើរចេញទៅបាត់ទៅហើយអាយុរបស់យើងក៏បានដើរចេញទៅមើលដែរថាការຕົកមិនសុខចិត្តអញ្ចឹងណាណានៃការជឿឃើញទៅបើកទ្វារទៀតសាហាវហ្មងឃើញថាម្នាក់ស្រីនឹងមករកអាជីពរបស់យើងណាម្នាក់នឹងផងដែរមានឈ្មោះថាកូកូហើយកូកូយើងក៏បានសួរថាចាតើនេះគឺជាណាគេអាជីពរបស់យើងក៏បានឆ្លើយថានេះគឺជាប្អូនរបស់គាត់កញ្ញាកូកូក៏បានផ្លុំមកថាវ៉ាវប្អូនរបស់បងវាជាស្អាតខ្លាំងមែនហើយអាយុរបស់យើងក៏បាននិយាយថាចាតើនេះគឺជាណាគេកញ្ញាកូកូក៏បាននិយាយថាចា Hi I'm កូកូរីរីណាស់ដែលបានជួបអ្នក បន្តទៀតមកកញ្ញាកកូនក៏បានចាប់ដៃកូនស្រីរបស់យើងណាកូនស្រីរបស់យើងក៏គូសំតកែវិញទៅតែមកទៀតមកអាជីពរបស់យើងនឹងក៏បាននិយាយថាកញ្ញាកកូនគឺជាមិត្តភក្តិរបស់គាត់កាលនៅចិនអីចឹងណាហើយនាងក៏បានមកផ្លាស់ប្ដូរមកជប៉ុនមករៀនមួយគាត់ដែរហើយឥឡូវនេះគាត់ត្រូវចេញទៅសិក្សាជាមួយនាងនៅហាងក្រៅហើយគាត់ក៏បាននិយាយថាគាត់សុំតែមុនហើយកញ្ញាកកូនក៏បាននិយាយថាបាយបាយណាកញ្ញាមុំមុំនៅហាក់ហ្មងយីមែនបាយងាប់លើហើយកូនស្រីរបស់យើងនឹងក៏បុកមកនេះមកសុកចិត្តទៅអត់មកគេតាមប្អួយទៀតណាអូសាហាវហ្មងណាក៏បានកាក់មកទៅយកវិញម្ដងយើងឃើញថាកូនស្រីរបស់យើងក៏កំពុងតែមួយទឹកអីចឹងណាយើងក៏ឃើញថាអាជីពរបស់យើងក៏បានដើរមកដែលថាស្លៀកសម្លៀកបំពាក់មួយទឹកដែរចឹងណាអាជីពរបស់យើងក៏បាននិយាយថាចាតាអញជិះពីបន្ទប់ទឹកនៅគាត់សុំមួយទឹកម្ដងយករបស់យើងក៏បាននិយាយថាតាបងនៅមានមុខមកទៀតដែរយករបស់យើងក៏បាននិយាយថាចាតាឯងកើតអីមែនហើយបានជាមានកំហឹងមកពីណាយើងក៏បាននិយាយថាគ្មានកំហឹងមកពីណាទេហើយពេលនៅផងណាអាជីពរបស់យើងក៏បានសើក៏បានថាចាតាឯងដូចផឹកស្រាមែនទេហើយយករបស់យើងក៏បាននិយាយថាចាកំឆាត់ដឹងរឿងរបស់គាត់ហើយអាជីពរបស់យើងក៏បាននិយាយថាបើឯងនៅតែនៅក្នុងទឹកនឹងទៀតបងនឹងលោតចូលមួយទឹកមួយឯងដែរហើយយករបស់យើងក៏បាននិយាយថាចាក្លានេះតូចអញ្ចឹងមិនអាចមួយទឹកបានពីរនាក់បានទេប៉ុន្តែជាអខ្វល់ក៏បានដោះអាវហើយបានថាលោកចូលក្នុងនឹងក្ដុងហ្មងយីមែនសាហាវបដណាណាជួយមើលគ្នាជួយមើលគ្នាយីមែនមេតកាអូយមុខអាជាឡើងសាហាវបដយនេះធ្វើឲ្យមាននឹងចង់ឈួតណាយីមែនអូយសាហាវហ្មងអាជាបាននិយាយថាចាតានៅប្រទេសជប៉ុននេះមានអាងទឹកងូតទឹកហើយមានទាំងបន្ទប់សាណាវទៀតមានដឹងថាបន្ទប់សាណាវនេះជាអីទេមិនដឹងទេប្រហែលជាកន្លែងស្ពងខ្លួននេះដឹងអត់ដឹងដែរចឹងបន្តទៀតមកអាជីពយើងក៏បានងើបណាតែមានការអោនទៅចិត្តអូនហ្មងយីមែនសាហាវមកមកអូនទៀតយីមែនឡើងស្លែបដៅណាអូណាមានបកងាប់លើក៏យីមែនជួយបិនផងមានឈួតលើហើយអត់ទេអត់ទេប៉ុន្តែជានេះគេយកមកចាក់ស្រាសោះណាយីមែនធ្វើឲ្យមានចង់ឈួតនេះណែណែណាជួយមើលគ្នាយីមែនមានការចាក់ស្រាបដានិយាយដាក់ទៅជាអមបដានេះជួយមើលគ្នាផងថានេះជាទង្វើអីគេហ្នឹងហើយទង្វើអីគេអូយហើយអត់មានបាក់ក្បាលនឹងក្រែលើហើយបន្ទាប់ពីចាក់ស្រារួចអាជីពយើងក៏បានយកស្រាចេញពីកន្លែងគាត់ចាក់ហើយក៏បានហិចឲ្យទៅអាយុមួយណាពេលនេះផងដែរអាយុរបស់យើងគាត់ក៏បានបដិសេធតែគាត់ថាគាត់ផឹកស្រាទេតែអាជីពរបស់យើងក៏បានថាចាបើសិនជាឯងផឹកហើយផឹកទៅម៉ាក់មិនដឹងទេបន្ទាប់ពីផឹកស្រាទៅមកអាជីពរបស់យើងធ្វើមុខអីមែនថាឡើងស្លែបដ ாய் ណាបើសិនជាប៉ះផ្ដែកមានមានវាយងាប់ហ្មងយីមែនបើធ្វើមុខអញ្ចឹងអញ្ចឹងអីនេះអើយសាហាវបដ ாய் អាជីពរបស់យើងនៅក៏បានថាចាឯងជារស់នៅជប៉ុននេះសុខស្រួលហើយដោយសារតែឯងនេះមានបន្ទប់ផ្ទាល់ខ្លួនហើយមានបន្ទប់សាណាវទៀតអាជីពរបស់យើងគាត់នៅតែនិយាយតែអញ្ចឹងថាមានបន្ទប់ផ្ទាល់ខ្លួនអីចឹងណាតែអាយុរបស់យើងក៏បានថាចាហេតុបែបនេះហើយមែនទេតើធ្វើឲ្យបងនេះផ្លាស់ប្ដូរមកជប៉ុនវិញអាជីពរបស់យើងក៏បានរត់ស្រាផឹកមិនតែអស់ស្រាណាហើយក៏បានហុចការនឹងទៅអាយុរបស់យើងអាជីពរបស់យើងក៏បានថាចាចាក់ស្រាខ្ញុំមួយកែវមកបន្តមកទៀតមកអាជីពរបស់យើងក៏បានថាចាបើសិនជាមិនចាក់ខ្ញុំទេខ្ញុំមិនចាក់ខ្លួនឯងហើយណាយីមែនមើលទៅមកអាយុយីមែនថាដូចមិនទេនឹងមកចាក់ថាភាពថាធុញហ្មងយីមែនអាយុអាយុក៏បានយកកែវនឹងទៅចាក់ឲ្យក៏បានថាចាក់ពិតជារឿងច្រើនមែនណាតែមកទៀតមកអាយុរបស់យើងក៏បានធ្វើមុខដូចប្លែកប្លែកមែនទេយីមែនណាតែបឹកកំប្រុសរបស់យើងនេះក៏បានថាផ្ដេកខ្លួនទៅនៅតែប៉ះស្អីដូចគ្នាទេយីមែនអូយហើយបានជាអាយុរបស់យើងធ្វើមុខអញ្ចឹងណែគេធ្វើមុខដូចឆ្ងល់ឆ្ងល់មិនទេណែមេរិកាអាជីពរបស់យើងសោចទៀតសាហាវបដ ாய் ហើយច្អល់ទៅស្អីនេះយីមែនអត់មានដឹងបដ ாய் ពេលនេះផងណាអាជីពរបស់យើងក៏បានថាចែហេតុអីបានជាអល់ទៅបើឯងនឹងឡើងរឹងអញ្ចឹងពេលគាត់និយាយក៏បានសើចណាណែអាជីពរបស់យើងនេះនិយាយខ្លួនឯងណាតែមានបានបញ្ចូលប្រាប់ហើយអាយុរបស់យើងក៏បានឈប់សើចភ្លាមហើយថែមទាំងបាក់ទឹកដាក់ជាទៀតបើណាជានិយាយថាចិត្តតែអញខ្មាស់យើងមែនតែខ្មាស់យើងមែនហើយអាយុរបស់យើងក៏បានថាឈប់និយាយឈប់និយាយទៅហើយក៏បានបាក់ទឹកអាជាអញ្ចឹងណាហើយពួកគេទាំងពីរក៏នាំគ្នាបាយទឹកលេងជាមួយគ្នាទៅបែបថាសាសនាបែបបងប្អូនអញ្ចឹងណាប៉ុន្តែមានគេអាវៈមិញនឹងមកយីមែនណាបន្តមកទៀតមកអាយុរបស់យើងនឹងគាត់ក៏បានអង្គុយលេងអារបស់ថាអាជាអាចបោះការពីភាគមួយហ៎ពេលនោះផងដែរអាយុរបស់យើងក៏បានថាចេះហេតុអ្វីបានជាកូនទៀននេះច្រើនទូចទូចទៅអញ្ចឹងហើយមកពេល10ឆ្នាំមុនទៅដឹងវាពិតជាឈួតមែនណាហើយគាត់ក៏បានបន្តលែអានឹងទៀតទៅក៏បានឃើញថាអាជីពរបស់យើងក៏បានមកបន្ទប់អាយុរបស់យើងដែរណាពេលនោះផងដែរអាជីពរបស់យើងគាត់កំពុងតែបើកដល់សភៅអានបន្ទាប់ពីអាជីពរបស់យើងក៏បានប្រូសភៅមួយរួចក៏បាននិយាយថាអាយុនឹងខិតនំតិចទៅគាត់សុំអង្គុយដែរតាមទីមកក៏បានដេកសម្រាប់មើលរឿងអីចឹងណាអាជីពរបស់យើងក៏បាននិយាយថាតើយើងគួរនិយាយរឿងហូបតុបទឹកនឹងវិញទៀតអត់អាយុរបស់យើងក៏បានថាតើបងអាចត្រឡប់ទៅបន្ទប់បងវិញបានអត់ជាមួយយើងក៏បានថាចេះហាសៀវភៅនេះសុទ្ធតែអក្សរជប៉ុនទាំងអស់ហ្នឹងតើបងគួររកសៀវភៅណាមកអានបានទៅបើសុទ្ធតែអក្សរអញ្ចឹងហ្នឹងទីមកគាត់ក៏បានឡើងមកមកអាយុរបស់យើងណាហើយគាត់ក៏បានថែមទាំងក្រោកអង្គុយផ្ទះក៏បាននិយាយថាចាតានេះគឺជាអ្វីគេសួរអត់ដែរធ្វើពើតែប្រកាច់ឡើយតើគាត់អាចនិយាយរឿងមុជទឹកមិញនឹងបានអត់បងគួរតែឈប់និយាយរឿងនេះទៀតទៅខ្ញុំសុំអង្វរហើយជាបើយើងក៏បាននិយាយថាបានបានបានចាំគាត់ឈប់និយាយអញ្ចឹងក៏បានសើចណាគាត់ក៏បាននិយាយថាអូខេអូខេគាត់នឹងឈប់និយាយហើយហើយជាបើយើងក៏បានថាចាក៏បាននិយាយថាឯងគាត់ស្រឡាញ់ណាស់ហើយឯងប្រហែលជាមានមិត្តស្រីច្រើនហើយមើលទៅ អឺនាងចង់ណែនាំប្អូននាងឲ្យឯងស្គាល់នាងក៏បានឲ្យខ្ញុំមកសួរឯងដែរថាឯងមានសង្សារនៅពេលនឹងផងដែរអាយុរបស់យើងក៏បានស្ទុះងើបណាបន្តទៅមកគាត់ក៏បាននិយាយថាអញ្ចេះបងរាល់ថ្ងៃបងនិយាយតែរឿងស្រីទេតើបងអាចឈប់និយាយបានទេពីរឿងរបស់ពួកគេនោះពេលនេះផងដែរអាយុរបស់យើងក៏បានចាប់បានសភៅមួយណាសភៅនេះគឺជាសភៅអីគេបងប្អូនជិះមើលគ្នាមើលសភៅ BL អូយមែនអាស្លេហ្មងណាក៏បាននិយាយថាចេះតានេះគឺជាអីគេហើយអាយុរបស់យើងក៏បានខើជិះក៏បានស្លន់យកបដ ாய் ណាក៏បានទៅដើមគ្នាជាមួយបងមកគាត់មកគាត់ថាឲ្យមកគាត់វិញឲ្យមកគាត់វិញបងមកគាត់ក៏បាននិយាយថាចេះតែអាចចូលចិត្តអីបែបហ្នឹងមែនហាហើយទៅដើមគ្នាចិត្តទៅដើមគ្នាក៏បានដួលលើគ្នាបដ ாய் អូយមែនធ្វើឲ្យមានចង់ឈួតទៀតថាចំណុចទៀតមានឈួតហ្មងចាំមើលណាមេតិកាមុខមុខក្នុងចិត្តហ្មងណានិយាយបាននេះដាក់ឲ្យមើលពេញពេញហ្មងតិចបើសិនជាចប់កូពីដែរក៏ចប់ចង់និយាយមកឲ្យខ្វល់ទេហើយអាជីពរបស់យើងក៏បាននិយាយថានេះក៏មាននៅក្នុងសៀវភៅនេះដែរមែនអត់បន្តមកទៀតមកអាយុរបស់យើងក៏បានចាប់ថាបងគាត់ហ្មងអូយសាហាវមែនថាគ្នាចង់ណាមានឈ្មោះឡើយជួយមានផងហើយគេក៏បានបន្តមកមុខគ្នាទៀតចឹងណានិយាយមែនបាទនេះគេថាយកគ្នាមែនតើហ្មងហើយជាបើយើងគាត់ក៏ចាំយកនេះក៏បានថាមាត់ប្អូនមកគាត់ហ្មងអូយយីមែនស្លេហ្មងយីមែនមើលទៅយីមែនឲ្យមានឈួតឡើយយីមែនអូយធ្វើឲ្យមានអ្នកឈួតឡើយហើយយីមែនឲ្យទៅរឿងមីអនណាអញ្ចឹងអញ្ចឹងនេះអូយណាជួយរកឲ្យមានម្នាក់មួយផងចាមានតែមានសង្សារតែជួយរកឲ្យមានមួយផងមានការថាគ្នានៅនឹងមកថប់គ្នាយូរហ្មងណាយីមែននេះមកតែប៉ុណ្្នឹងបានកំឲ្យមើលយូរពេកខ្លាចលោក្តៅខ្លួនអញ្ចឹងណាហើយនៅមួយទៀតមានខ្លាចជាប់កូពីរ៉ៃទៅដាក់យកពេកគេចាប់ឡើយហើយអាជីពយើងក៏បាននិយាយថានេះក៏មាននៅក្នុងសៀវភៅនេះដែរមែនអត់បើសិនជាឯងមានអ្វីមិនយល់អីអាចមកសួរបងបានណែហើយអ្វីបានជាអាជានិយាយចឹងខ្លះអាជាមក BL ណាអីអូយហើយការស្លឹងមកមុខគ្នានៅនឹងបណ្ដោយមិនងើបទេហើយអាជាបាននិយាយថាចេះបានហើយអញដេកចោលហើយបន្តទៅមកអាជារបស់យើងក៏បានងើបចេញមកដើរចងបន្ទប់របស់គាត់វិញណាទាំងតែអាជាញើបានដឹងថាម្ដាយរបស់គាត់បានឈរមើលនៅគេនឹងណាបើថាមើលទឹកមុខម្ដាយរបស់គាត់មកថាដូចមិនមែនទេថាដូចចេញមកដូចតួឈាននេះកែបដ ாய் ណាណាប្រាប់ហើយរឿងនេះមានម្ដាយមកឈាននេះឈានអីណាប្រាប់ហើយអត់មានផ្ទះបកាច់ប្រាប់ហើយណាអ្នកនិពន្ធហ្នឹងបន្ទាប់ពីឈរមករួចអមនឹងក៏បានដើរចេញទៅបាត់ទៅបើតាមអត់មានគិតអត់មានគិតថាអញ្ចេះថាពីអ្នកគេហ្នឹងមិនមែនបងប្អូនបង្កើតមួយគ្នាជាបងប្អូនថាឪដូចឪស្រីគ្នាឬក៏ម៉ែស្រីគ្នាអីចឹងណាអញ្ចឹងរឿងរបស់យើងបានមកដល់ទីបញ្ចប់ភាគ2ហើយរងចាំទស្សនាភាគ3ភាគ4អីទៀតចឹងណាផាភាគ3ភាគ4នេះអត់មានចេញអាទិត្យក្រោយនេះអត់មានអត់បានចេញអាទិត្យនេះទេហើយក៏សំខាន់តែអភ័យទោសចំពោះពាក្យសម្ដីថាអត់មាននិយាយឲ្យបានសមរម្យអីចឹងណាឬក៏អត់មាននិយាយច្បាស់អញ្ចឹងអត់មានសុំទោសហើយមែនតើសារតែមានសិននិយាយអត់ច្បាស់មែនទេហើយស្លែមានក៏ស្អកស្អកចឹងដោយសារតែស្លែមាននឹងអត់ណាឈឺឈឺកអញ្ចឹងវាអត់សិននិយាយអត់ច្បាស់អញ្ចឹងណាវាស្អកស្អកអញ្ចឹងណាហើយជាចុងវីដេអូនេះដែរសូមឲ្យបងប្អូនអរគ្នាចូលចុច Subscriber ឲ្យមាននេះផងហើយជួយមើលរួចឲ្យមានឲ្យច្រើនច្រើនណាឲ្យឲ្យមានឡើងម៉ោងតិចមែនមិនធ្លាក់ទៅដោយសារតែ YouTube គេ update ទៅយើងធ្លាក់ម៉ោងឲ្យដែរអញ្ចឹងណាតែមិនអីទេបើសិនជាមានបងបងបងមើលទៅអត់មានចិត្តខំធ្វើឲ្យមើលទៀតអញ្ចឹងណាចឹងអត់មានសូមអរគុណនិងជម្រាបលាអ្នកនរគ្នាដែលបានជួយមើលវីដេអូអត់មាននេះដល់ជាប់ចឹងណាអរគុណនិងជម្រាបលាបាយបាយជំរាបសួរសួស្តីអ្នកនរគ្នាថ្ងៃនេះជួបជាមួយអត់មានទៀតហើយតែមកបន្តរឿងលោកស្នេហ៍បងប្អូនប្រុសខ្លួនឯងភាគ3ណាមុននឹងចូលរឿងនេះដែរសូមឲ្យអ្នកនរគ្នាជួយចុច Subscriber ឲ្យខ្ញុំអ្នកមួយផងដើម្បីមានកម្លាំងចិត្តធ្វើរឿងទៀតចឹងណាចឹងកុំឲ្យខេះពេលយូរយើងចូលដល់រឿងរបស់យើងតាមម្ដងទៅដែលផ្ដើមភាគទី3យើងមកយើងឃើញថាអាយុរបស់យើងគាត់កំពុងតែគូគំនូណាតែក៏គូជាប្រមាណដល់ហើយនៅតែខុសគាត់ក៏បានហែកกระดาษបរិយាពេលបន្ទប់បដ ாய் សប្តាហ៍សុកសុកគាត់ក៏លើកសលេងកណ្ដឹងនិងគេចុចកណ្ដឹងនៅខាងក្រៅក៏ហើយគាត់ក៏ងើបដើរទៅបើកឲ្យគេទៅបន្ទាប់ពីគាត់បើកទ្វារមកយើងឃើញថាម្នាក់នេះបានលើសភៅ BL មកជាច្រើនមកតែម្នាក់ប្រុសនោះឈ្មោះថាយ៉ាម៉ាដាមានសំហៅម៉ាដាចឹងណាហើយយុរបស់យើងគាត់ក៏បានអញ្ជើញម៉ាដានឹងចូលមកក្នុងនៅផងដែរម៉ាដារបស់យើងក៏បាននិយាយថាចាអញ្ចឹងយូលើកមកខ្ញុំឲ្យខ្ចីសភៅទៅតើឯងមកអស់ហើយឬនៅចឹងយូរបស់យើងក៏បានឆ្លើយថានៅទេហើយយើងក៏បាននិយាយថាមិនតាន់រួចទេអញ្ចឹងឥឡូវនេះខ្ញុំយកសភៅមកច្រើនណាស់តើឯងចង់អានអត់ខ្ញុំមានសភៅបែបបែបនេះច្រើនណាស់នៅក្នុងនៅក្នុងហើយខ្ញុំមានសភៅបែបនេះច្រើនច្រើនណាស់តើឯងចង់បានអត់អញ្ចឹងឯងនាំគ្នាទៅតែខ្ញុំដល់ទៅហើយយូរបស់យើងក៏បាននិយាយថាអញ្ចឹងតែទាំងអស់នេះគឺជាស្នេហាប្រុសស្រែងប្រុសហ្នឹងហើយណាមួយទៀតតួអង្គឯងក៏ជាបងប្អូនប្រុសពិតពិតទៀតផងអញ្ចឹងវាមិនអាចទៅរួចទេហើយម៉ាដារបស់យើងក៏បាននិយាយថាអាចកាត់ឡើងយ៉ាងដូចម្ដេចបើនៅលើពិភពលោកនេះមានស្នេហាចម្លែកចម្លែកជាច្រើនតែអាចដឹងទេថាមនុស្សយើងនឹងមានស្នេហាជាច្រើនហ្មងមានស្នេហាបែបស្រីស្រឡាញ់ប្រុសប៉ុន្តែមនុស្សប្រុសខ្លះក៏អាចស្រឡាញ់ប្រុសខ្លួនឯងបានដែរហើយមនុស្សស្រីក៏ដូចគ្នាយើងអាចស្រឡាញ់ស្រីដូចគ្នាបានហើយយកបើយើងក៏បាននិយាយថាខ្ញុំមិនបានចាក់អារម្មណ៍ទៅលើស្នេហាបែបបែបនេះទេណាស់អញយកទៅវិញទៅហើយគាត់បាននិយាយទៀតថាអរគុណហើយគាត់ក៏បានរុញមកយ៉ាងម៉ាដានឹងចេញទៅផ្ទះហ្មងម៉ាដារបស់យើងក៏បាននិយាយថាបានហើយបានហើយចាំខ្ញុំទៅវិញមាត់ថាសុទ្ធតែអាស្រ័យប្រុសប៉ុន្តែខ្លួនឯងស្រ័យបងប្រុសខ្លួនឯងដែរសោះហ្នឹងចាំហ្មងណារឿងរបស់យើងក៏បានកាត់មកឃើញកូនប្រុសយើងវិញម្ដងណាដែលជាកំពុងតែធ្វើម្ហូបណាគាត់ក៏បាននិយាយថាអញ្ចឹង ជាងយូឡើងមកលើមកជួយសម្អាតតុញ៉ាំបាយបន្តិចជាងយូបើយើងក៏បាននិយាយថាអញ្ចេះបាទបងខ្ញុំសូមសម្អាតសម្រាប់ក្នុងបន្ទប់ខ្ញុំបន្តិចសិនបន្តមកទៀតមកអាយុបើយើងក៏បានចាប់ផ្ដើមទៅស្រាមក្នុងបន្ទប់របស់គាត់ទៅណាគាត់ហាច់ចោលហាច់ចោលហ្នឹងក៏បានឃើញថាអាយុបើយើងក៏បានយកស្រាមមកចោលមែនប៉ុន្តែពេលនេះគាត់ដឹងថាមានអ្នកតាមដានគាត់ទេតែគាត់បានចាប់អារម្មណ៍មកដែលអ្នកតាមដានគាត់មិញហ្នឹងគឺជាយ៉ាម៉ាដាយ៉ាងហ្នឹងដែលគាត់ឆ្ងល់ពីពាក្យសម្ដីអាយុនិយាយថាគាត់អាស្រ័យប្រុសអីហ្នឹងហ៎ហើយគាត់ក៏បញ្ញាប់ទៅរកកន្លែងធុងស្រាមអាយុចោលមិញគាត់ក៏ចាប់ផ្ដើមកាយរកមកស្រាមថាអាយុចោលមកវិញណាបែបហ្នឹងទៅថាបើអត់មានមកតែបើធ្វើច្រើនអីអញ្ចឹងអត់មានស្អប់បដ ாய் ពេលហ្នឹងដែរយ៉ាងម៉ាដារបស់យើងហ្នឹងក៏បានធ្វើបានរូបថតមកស្លឹកដែលថាអាយុរបស់យើងគូតែរូបហ្នឹងជាមនុស្សប្រុសពីរនាក់ណាហើយយកបើយើងក៏បានមកវិញហើយក៏បានហាក់ចាបងមានក្លិនឈ្ងុយណាស់ហើយអាជីពរបស់យើងនឹងក៏បានដុំមហោក៏បានហាក់ចាអញ្ចឹងឯងសាក់ភ្លក់លើមើលវាឆ្ងាញ់អត់មានការជួយផ្លុំឲ្យអូនភ្លក់ទៀតណាអូអាជីពយើងសាហាវហ្មងណាបងប្រុសតែ take care សាហាវហ្មងណាមានការបញ្ចុកអូនទៀតអូយអាជីពណាអាជីពស្ទិតម៉ែតែពីអ្នកគេនេះអត់ដឹងទៅថាម៉ាដារបស់យើងកំពុងតែលួចថតពីអ្នកគេហ្នឹងតែអាប៉ែហ្នឹងខូចមែនណាអញ្ញាណាមានការយកដៃជុតមកឲ្យអូនទៀតអូយមកយើងបាននិយាយថាតើរសជាតិវាឆ្ងាញ់អត់ហើយយកបើយើងក៏បានសើបាននិយាយថាវាពិតជាឆ្ងាញ់ណាស់បងអាជាបើយើងក៏បាននិយាយថាគឺជាម្ហូបដែលឯងចូលចិត្តញ៉ាំបំផុតបងត្រូវទៅផ្សារជាច្រើនលើកទៅរកបានគ្រឿងផ្សំធ្វើវាឲ្យឯងអញ្ចឹងអាយុបើយើងបានថាអញ្ចឹងញ៉ាំភ្លាមភ្លាមដល់ទៅបងយើងភ្លានដល់ហើយពីអ្នកគេក៏បានចាប់ចែងញ៉ាំចាប់ចែងអីចឹងទៅណាក្លែកមកអាប៉ែយ៉ាងម៉ាដាយ៉ាងវិញណាថាថតរូបពីអ្នកគេរហូតបដ ாய் អត់មានទៅណាសោះយើងក្លែកមកពីអ្នកនោះវិញគេថាឃើញពួកគេកំពុងតែចាប់អាហារឲ្យគ្នាអញ្ចឹងណាណាអាជាបើយើងចេះ take care ប្អូនទៀតហ្មងមានការជួយចាប់បើស្អីពងទីឲ្យទីគាត់ថាអូយកែបដ ாய் អាជាយើងនឹងណាពងតែញ៉ាំសតៗយើងឃើញថាមានអ្នកឆាក់មកអាយុរបស់យើងណាហើយយើងឃើញថាអាយុរបស់យើងក៏បានដកទូរស័ព្ទមកមើលណាហើយយើងក៏បានឃើញថាម្នាក់នេះបានផ្ញើរូបដែលថាអាយុរបស់ចោលមុនឲ្យអាយុមើលយមិនក៏នេះឆ្ងល់ដែរថាឃើញប្អូនញ៉ាំបាយញ៉ាំអីចឹងមើលទូរស័ព្ទអីចឹងណាហើយអាជីពយើងក៏បានសួរថាតើវាអត់ឆ្ងាញ់មែនអាយុរបស់យើងបាននិយាយថាអត់ទេសារតែមិត្តនៅសាលាហ្នឹងបានស្នើសុំឲ្យខ្ញុំទៅធ្វើការងារក្រុមជាមួយគាត់ណាខ្ញុំប្រហែលត្រូវត្រឡប់មកវិញយឺតបន្តិចហើយជាមកយើងបាននិយាយថាចាអញ្ចឹងញ៉ាំឲ្យច្រើនច្រើនទៅមុននឹងទៅក៏បើយើងក៏បាននិយាយថាចាអត់ទេបោកខ្ញុំត្រូវទៅសាលាហើយបាននិយាយទៀតថាខ្ញុំអាចនឹងត្រឡប់មកយឺតបន្តិចណាចាំជួបគ្នាបងនៅពេលក្រោយតែបើយើងក្លែកមកមកអាជានទៅដូចអាជានហ្នឹងដឹងអីមួយយ៉ាងអញ្ចឹងណាតែក៏អត់និយាយទេតែមកទៀតមកយើងបានឃើញថាអាយុរបស់យើងក៏បានដើរមកជួបនៅណាម្នាក់នៅកន្លែងមួយណាតែម្នាក់នៅផងដែរគឺយ៉ាម៉ាដាយើងនឹងយ៉ាម៉ាដាបាននិយាយថាមកហើយហ៎នឹងមែនតែថាមកលឿនយុបើយើងបាននិយាយថាចេះម៉ាដានេះគឺជារឿងអ្វីទៅម៉ាដាបាននិយាយថារឿងអ្វីហ៎ខ្ញុំអញនិយាយថាអញមិនចង់ជិបប្រុសទេហើយយុបើយើងបាននិយាយថាអញ្ចឹងម៉ាដាឯងប្រហែលជាយកច្រឡំហើយហើយម៉ាដាបាននិយាយថាយកច្រឡំមកខ្ញុំអង្គុយរងចាំឯងនៅក្រៅបង្អួចក្រៅផ្ទះមួយរសៀលហើយខ្ញុំមើលឃើញអស់ហើយឯងនឹងបងប្រុសឯងស្រឡាញ់គ្នាតាមមែនអត់ហើយនៅរូបនោះមួយទៀតនឹងមិនដែលឯងនិយាយថាឯងមិនស្រឡាញ់ប្រុសអាយុបើយើងបាននិយាយថារូបនោះខ្ញុំគ្រាន់តែគូតើបកលឲ្យវាមកខ្ញុំវិញមកម៉ាដាបាននិយាយថាគ្រាន់តែគូតែឯងមានចិត្តឲ្យបងប្រុសខ្លួនឯងហើយអាយុបើយើងក៏បាននិយាយថាតើឯងចង់បានអីឯងប្រាប់យើងមកហើយអាប៉ែម៉ាដាលើចង្ហាយអឺហ្មងណាអាប៉ែនឹងបាននិយាយថាចាវាងាយស្រួលទេព្រោះឯងអាចស្រឡាញ់បងប្រុសខ្លួនឯងបានបញ្ជាក់ថាឯងស្រឡាញ់ប្រុសជាងយូលើដំបូងដែលខ្ញុំបានជួបឯងនៅក្លឹបសៀវភៅជីវចលខ្ញុំបានស្រឡាញ់ឯងហើយនិយាយថាការចូលចិត្តរបស់ប្រុសរបស់ឯងជារឿងអចេតនាជាងយូអញ្ចឹងឯងអាចរស់នៅជាមួយខ្ញុំបានទេហើយយកបើយើងបាននិយាយថាលេងដៃខ្ញុំលេងដៃខ្ញុំថាប្រកាយថាចង់នៅជាមួយអញ្ចឹងណាហើយយ៉ាងម៉ាបាននិយាយទៀតថាតើឯងស្លាប់ខ្ញុំទេបើសិនជាថ្ងៃនេះឯងមិនព្រមនៅជាមួយខ្ញុំទេអញ្ចឹងថ្ងៃស្អែកខ្ញុំនឹងដើរប្រាប់គេឲ្យដឹងពីអាកំបាំងពិតរបស់ឯងណាយ៉ាងម៉ាលើបែកដាក់ម្ដាយលើយ៉ាងម៉ាហ្នឹងពេលនេះយើងឃើញថាវិរៈបរោះអាជីពសេះសមកជួយប្អូនមកកែណាជាបាននិយាយថាចាតាមមានរឿងអីមែនមកដែរបាននិយាយថាចាសួរវាខ្លួនឯងតែបើសិនជាចង់ដឹងតែអាយុបើយើងអត់បានឆ្លើយទេហើយស្អីអាជីពរបស់យើងនឹងក៏បានធាក់មកដែរយើងចាំមកជើងប្រហើយសំមកទៅធាក់ស្លាស់ទៅយីមែនទៅស្អប់ណាស់អញ្ចឹងចឹងអីនេះហើយមកដែរបាននិយាយថាចាតើឯងចង់ធ្វើអីបើយើងក៏ថាគាត់ចង់វាយហ្មងយីមែនមុខនឹងថាចង់វាយហ្មងហើយមកដែរយើងក៏បានអាជីនឹងលែងដៃលែងដៃពីនឹងប៉ុន្តែគាត់អាជីនឹងយើងក៏អត់ព្រមទេមានការរកវាយវាទៀតប្រហើយប៉ុន្តែអឺម្ចាស់ម៉ាដានេះក៏បានដកស្អីគេដាក់ថាអាយុបើយើងចង់បានហ្នឹងយកឲ្យអាជីនវិញណាហើយអាជីនបើយើងបានហើយក៏បានបានវាយបានអីទេដោយសារគាត់យកបានកណ្ដាស់ហ្នឹងហើយហ្នឹងយំទៅពេលហ្នឹងអាជីននេះជាបរិបរោះជាសះសមមកជួយអូនគេហ្មងណាតើបបោអាយុយើងដើរទៅវិញទៅណែមានការកាត់ដៃគ្នាទៀតហើយយ៉ាងម៉ាដាយើងខំម្ដងយីមែនចាំមើលវាគេដឹងតែយ៉ាងម៉ាដាមកសងសឹកតួឯកប្រុសយើងវិញហ្មងចាំមើលយើងក៏បានឃើញថាអាយុបើយើងនៅអាជីននេះបានដើរខាងដៃគ្នាមកទេតែឃើញអ្នកម៉ាក់នៅនងក៏លែងដៃគ្នាភ្លាមភ្លាមហ្មងណាអាយុបាននិយាយថាចាម៉ាក់មកអាចត្រឡប់មកវិញហើយមែនម៉ាក់មកគាត់បានញឹមហើយសួរថាតើពីឯងទៅមកពីណាអាជីយើងបាននិយាយថាចាពួកយើងនាំគ្នាទៅលេងបាល់ហើយអាយុបើយើងបាននិយាយថាមែនហើយហើយម៉ាក់នឹងក៏បានហៅអាជីនឹងទៅនិយាយមួយគាត់មួយផ្លេតហើយគាត់ក៏បានដើរទៅមុនណា អត់មានសង្ស័យថាម៉ាក់របស់គាត់នឹងមកអត់មានបំណងល្អទេបើតើក៏សង្ស័យហើយរឿងបានកាក់មកប្រយុទ្ធវិញម្ដងយើងឃើញថាយុវយើងក៏កំពុងតែដេកចឹងណាហើយយើងឃើញថាអាជីពរបស់យើងក៏បានបើកទ្វារចូលបន្ទប់ប្អូនគេដែរបន្តមកទៀតមកក៏បានដើរចូលមកអង្គុយចិត្តអាយុនឹងមកបែបថាអង្គុយស្លឹងមកមុខអូនហើយយកដៃប៉ះមុខអូនទៀតបែបថាទាំងការភ្នែកសោកសៅអីចឹងណាហើយមានការអង្គុយអែមុខអូននៅនឹងហ្មងណាហើយពេលនេះផងដែរយុវយើងក៏បានភ្ញាក់ក៏បានថាអញ្ចេះមកបាននិយាយរឿងអ្វីខ្លះទៅប្រាប់បងអាជីពរបស់យើងបាននិយាយថាវាអត់មានរឿងអីទេឡើយនេះចាំស្អែកចាំយើងនិយាយគ្នាណាឯងកែងចោលហើយមានជាការអង្គុយអែមកអូននៅនឹងហ្មងណាមានអត់មានសែនដាក់អាជាម្ដងថាដូចរស័យអូយស្អែហ្មងណាតែមកទៅមកអាជាយើងវិញគេថាសាសាខ្លាំងមែនតើមកណាគាត់កាត់អីទេឬក៏បានកាត់មកឲ្យស្អាតវិញម្ដងបានសួរទៅម៉ាក់គាត់ថាម៉ាក់តាបងប្រុសទៅណាបាត់ហើយមិនខើបានញ៉ាំអាហារបែបព្រឹកជាមួយយើងអញ្ចឹងម៉ាក់បាននិយាយថាគាត់ចាក់ចេញទៅបាត់ហើយយូបាននិយាយថាចាក់ចេញយូបើយើងបាននិយាយថាម៉ាក់តាម៉ាក់ចង់មាននៅដូចម្ដេចម៉ាក់បាននិយាយថាចាគឺនៅដូចនឹងពេលហ្នឹងឯងបងរបស់ឯងមិនត្រឡប់មកវិញទៀតទេយូបាននិយាយថាម៉ាក់បានមិនដេញគាត់ចេញពីផ្ទះមែនទេម៉ាក់បាននិយាយថាគាត់ទៅដល់ខ្លួនឯងទេម៉ាក់បានឲ្យលុយមួយចំនួនទៅកាន់គាត់ហើយចាប់ពីពេលនេះតទៅគាត់ចង់ធ្វើអ្វីក៏បានដែរពីព្រោះជារឿងរបស់គាត់ទេយូបើយើងបាននិយាយថាចាតើមានរឿងអ្វីកាត់ឡើងទៅលើគាត់ហើយបានជាគាត់ចាក់ចេញមិនប្រាប់ខ្ញុំអញ្ចឹងម៉ាក់មកខ្ញុំទេឬហើយម៉ាក់មកគាត់បាននិយាយថាតើអាចគិតថាបងប្រុសរបស់ឯងនេះជាមនុស្សល្អឬវាមកទីនេះដើម្បីបំផ្លាញគ្រួសាររបស់ពួកយើងទេតើឯងដឹងអត់នេះអញមកខ្លួនឯងចុះបើសិនជាម៉ាក់ដឹងមុនម៉ាក់មិនឲ្យវានៅជាមួយយើងទេអញ្ចឹងអត់មានសុំអាហុងសភៅនឹងតិចណាវិធីល្អបំផុតសម្រាប់បំផ្លាញមនុស្សម្នាក់គឺទទួលបានស្នេហាមួយយ៉ាងល្អហើយបោះបង់ចោលដោយគ្មានត្រាប្រណីអ្វីសោះអាយុបាននិយាយថាចាមិនទៅជាអញ្ចឹងវិញហើយម៉ាក់មកគាត់បាននិយាយថាស្អែកម៉ាក់នឹងទៅប្រទេសមួយទៀតហើយលើកនេះត្រឡប់មកវិញរៀងយូរបន្តិចប្រាក់ចាយវាម៉ាក់បានតែចូលកុងកាតឯងហើយហើយយល់បើយើងបានថាចាមិនពិតទេមិនពិតទេខ្ញុំនឹងទៅរកគាត់បើគាត់បានថាចាកុំឲ្យទៅអីប៉ុន្តែអាយុបើយើងក៏គាត់អត់ខ្វល់ដែរថារៀងចំណឹកបងប្រុសដែរអាយុបើយើងបាននិយាយថាចាប៉ុន្តែគាត់ជាបងប្រុសរបស់ខ្ញុំយើងជាគ្រួសារតែមួយហើយហើយម៉ាក់មកគាត់បាននិយាយថាតើឯងនឹងទេថាវាមិនមែនជាបងប្រុសបង្កើតរបស់ឯងទេប៉ុន្តែអាយុបើយើងក៏គាត់អត់ខ្វល់ក៏បានទៅប្រយហ្មងទៅរកបងរបស់គេហ្មងណារឿងក៏បានកាត់ឲ្យឃើញពីសម្បត្តិវិញម្ដងណាគេឃើញថាអាយុបើយើងគាត់កំពុងតែអង្គុយចាំបងគេនៅម្នាក់ឯងហ្មងយីមែនណាមានរាប់ថាវគ្គនឹងអាយុអាណត្តិអាយុខ្លាំងមែនតើហ្មងយីមែនស្រែកមានអាណត្តិអាយុខ្លាំងមែនតើពេលនេះផងដែរអាយុបើយើងក៏បានដើរទៅវិញទៅមកផងចាំបងរបស់គេណាអង្គុយខ្ទប់មុខយំផងអីផងថានឹងបងគេអូពេលនេះដែរអាយុបើយើងគាត់ក៏បានអង្គុយសក់សវាដូចជាអភិនិហាចង់គាត់ក៏បានងាកទៅខូចបងប្រុសរបស់គាត់ណាឈរជាមួយជាញ៉ាកូកូនឹងហ្មងបែបថាឈរសាសងគ្នានៅនឹងហ្មងណាហើយអាយុបើយើងក៏គាត់មកចាំយូរដែរគាត់ក៏បានរត់ទៅប្រយហ្មងទៅរកបងរបស់គាត់ហ្មងយើងឃើញថាកញ្ញាកកនេះកំពុងតែគិតតែឈើជារបស់យើងណាកញ្ញាកកនេះក៏បានញាក់រាក់ទាក់ទៅខាងឈើយូរយើងដែរប៉ុន្តែឈើយូររបស់យើងក៏បានទាញដៃឈើជាយើងទៅផ្ទះមកហើយអាជាបាននិយាយថាទៅផ្ទះហ៎នោះមិនមែនជាផ្ទះរបស់ខ្ញុំទេអាយុរបស់យើងបាននិយាយថាចេះតាបងមិនចង់បានខ្ញុំទៀតទេមិនទេហើយអាជារបស់យើងបាននិយាយថាចេះបានមិនមែនដោយសារតែប៉ាថ្មីរបស់ឯងទេគ្រួសារខ្ញុំមិនមែនបែកបាក់ទៅជាបែបនេះទេហើយប៉ារបស់ខ្ញុំក៏មិនស្លាប់ដោយទុកព្រួយអញ្ចឹងដែរអ្វីអ្វីទាំងអស់គឺដោយសារតែអ្នករាល់គ្នាហើយដែលអាជីវយើងក៏បានបញ្ចុះឲ្យទ្រង់របស់អាយុរបស់យើងដែរហើយអាជីវបានដើរទៅវិញមកទៅណាបើថាអស់ឡៃគ្នាហើយប៉ុន្តែអាយុរបស់យើងក៏បានចាប់អោបងគាត់ហ្មងហើយក៏បាននិយាយថាបងតើបងបាក់ខ្ញុំមែនទេនេះមិនមែនជាការពិតទេមែនទេហើយជាបើយើងបានរុនចេញហើយក៏បាននិយាយថាចាអូផ្លេចនៅសក់នេះមួយទៀតហើយគាត់ក៏បានដកចេញពីកប៉ៅរបស់គាត់ណានេះជាកណ្ដាស់របស់អាយុគូហ្នឹងហ៎ហើយអាជីវយើងក៏បានសើចហើយគេនិយាយទៀតថាសម័យសម័យចង់បានបងប្រុសខ្លួនឯងពិតជាគួរឲ្យស្អប់ខ្ពើមណាស់ហើយគាត់ក៏បានដាក់កណ្ដាស់นั้นទ្រូងអាយុរបស់យើងណាវាយកុំប្រុសសម្រាប់កូនចិត្តកូនស្រីយ៉ាងម៉េចហាទីកូនស្រីខ្ញុំដឹងតែកាក់ជំនឿផ្លូវចិត្តហ្មងបានអញ្ចឹងអញ្ចឹងអីណាហើយគាត់ក៏បាននាំកញ្ញាកកូនដាក់ចេញទៅបាត់ទៅហើយអាយុរបស់យើងគាត់ក៏បានបើកមកកណ្ដាស់ថាគាត់គូមុនហ្នឹងហ៎និយាយរួមទៅក៏វាពិបាកដែរថាយើងស្រែកបងប្រុសខ្លួនឯងទោះបីជាបងប្រុសខ្លួនឯងនឹងជាប៉ាខុសគ្នាក៏ដោយក៏យើងបើថាពិបាកយកពិបាកស្ដាយចិត្តស្ដាយអីចឹងណាយីមកកន្លែងហ្នឹងមានអាណិតយូរខ្លាំងមែនតើមកគាត់ថាអាយុរបស់យើងហ្នឹងគឺថាត្រូវចកជន់ឆ្លៀតផងអីផងយីមែនគ្រប់សោះគ្រប់បែបយ៉ាងដល់ទៅម៉ាក់គាត់ផងទៅអីផងយីមែនណាបើអត់មាននឹងការសតអារម្មណ៍ហ្មងយីមែនចឹងរឿងរបស់យើងបានមកដល់បញ្ចប់ភាគទី3ណាចាំទស្សនាភាគទី4ទៀតតែបើជាភាគទី4នោះជាចេញភាគក្រោយចឹងប៉ុន្តែបើសិនជាអត់មានបានទៅឈប់សម្រាកលឿនអីចឹងណាអត់មានចេញឲ្យលឿនលឿនមកដោយសារតែមានជាប់រៀនកុំព្យូទ័រផងផងទៅចេញរៀងយូរចឹងណាចង់មកចប់នៃវីដេអូនេះដែរសូមឲ្យអ្នកទាំងអស់គ្នាជួយចុច Subscriber ឲ្យមានម្នាក់មួយផងដើម្បីទទួលបានរាល់វីដេអូថ្មីៗដែលថាមានផុសណាហើយនឹងប្រាប់ថាជាកម្លាំងចិត្តឲ្យមានជួយសម្រាយរឿងទៀតចឹងណាសូមអរគុណអ្នកគ្នាដែលបានជួយមើលវីដេអូនេះពីដើម តាមរហូតដល់ជាប់អរគុណអ្នកជម្រាបគ្នា bye bye សួស្តីអ្នកគ្នាណា admin បានយករឿងលងស្នេហ៍បងប្អូនប្រុសខ្លួនឯងភាគ4ហ្នឹងណា admin មានអារម្មណ៍ថាភាគ3ដែលអត់សូវមានគេមើលសារតែ view ដល់ 1K ផងនឹងបងបងអើយអញ្ចឹងធ្វើមិនទៅបាន admin មានកន្លែងចិត្តធ្វើនេះបើ view អត់មានដល់ 1K ដូចរាល់ដងផងអញ្ចឹង admin សូមឲ្យបងប្អូនអ្នកគ្នាជួយចុច subscriber និងជួយមើលវីដេអូ admin ច្រើនច្រើនណាដើម្បីឲ្យ admin មានកន្លែងចិត្តធ្វើទៀតអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលដល់រឿងរបស់យើងតែម្ដងទៅដើមពេលទី4នេះមកយើងឃើញថាអាយុរបស់យើងនឹងគាត់កំពុងតែអង្គុយស្ងើចស្ងោម្នាក់ឯងដោយសារតែបងគាត់បាននៅមួយគាត់ហ៎បន្ទាប់ពីអាយុអង្គុយសសក៏លើកស្រីអ្នកគេជួយកណ្ដឹងខាងក្រៅណាហើយអាយុរបស់យើងក៏ក៏បញ្ញាទៅបើកទ្វារណាបន្ទាប់មកអាយុរបស់យើងគាត់ក៏បានទៅបើកទ្វារណាតែម្នាក់នឹងគឺជាយ៉ាម៉ាដារបស់យើងសោះហើយអាយុរបស់យើងបាននិយាយថាយ៉ាម៉ាដាយ៉ាម៉ាដាបាននិយាយថាខ្ញុំមកនេះដើម្បីសុំទោសឯងយូបាននិយាយថាណែទេខ្ញុំនឹងទទួលយកវាម៉ាដាបាននិយាយថាទុកពេលឲ្យខ្ញុំបន្តិចទៀតទៅចាប់ពីថ្ងៃនោះខ្ញុំត្រូវគេវាយខ្ញុំដឹងថាខ្ញុំខុសប៉ុន្មានថ្ងៃមកនេះខ្ញុំពិតជាអត់ស្រួលក្នុងចិត្តទេដូច្នេះហើយខ្ញុំត្រូវតែមកសុំទោសឲ្យផ្ទាល់ជាងយូឲ្យខ្ញុំសុំទោសណាយូបាននិយាយថា OK ខ្ញុំនឹងទទួលយកវាហើយយ៉ាម៉ាដាបាននិយាយថាអរគុណហើយជាងយូខ្ញុំពិតជាស្រឡាញ់ឯងណាស់ខ្ញុំសូមឲ្យឯងមានសំណាងល្អណាស់ខ្ញុំនឹងមិនរវល់ជាមួយឯងទៀតទេតទៅទៀតមកពេលនេះក៏បានបិទទ្វារវិញណាតែបែបនេះវាមានបំណងល្អទេមិនមកហើយក៏បានបើកទ្វារវាម្ដងក៏បានធ្វើមុខកងយកបរោះឲ្យទៅចាប់ជើងយូរបស់យើងនឹងខ្ទប់មាត់ហ្មងយីមែនតែក្នុងនោះមានថាសន្តានមកទៅបានគេខ្ទប់មាត់ទៅធ្វើឲ្យជើងយូរបស់យើងលចង់រួចបដ ாய் ហើយយ៉ាងម៉ាដាបាននិយាយថាជើងយូខ្ញុំពិតជាស្រឡាញ់ឯងខ្លាំងណាស់ចាប់ពីពេលនេះតទៅខ្ញុំនឹងមើលថែឯងឲ្យបានល្អហើយជើងយូរបស់យើងក៏អត់ទាន់ស្លាប់ដោយសារតែគាត់នេះនឹងសើសើក៏បានប្រឹងវាទៅខាងលើណាតែកន្លែងនោះអត់មានអារម្មណ៍ថាអាណិតអាយុខ្លាំងមែនតើហ្មងចំណែកឯងយ៉ាងម៉ាដាយីវិញគេចាប់ផ្ដើមពាក់ម៉ាស់ពាក់មួកអញ្ចឹងដើម្បីចាប់ដើមបេសកកម្មរបស់គេហើយពេលនោះដែរអាយុរបស់យើងក៏បានខំប្រឹងថយក្រោយប៉ុន្តែប៉ែកយ៉ាងម៉ាដានឹងកំពុងដើរចូលមកចិត្តហ្មងបន្តមកទៀតមកអាប៉ែកនេះក៏បានដើរទៅបិទប្អួយណាដោយថាកុំបំណងមកគាត់ចង់ធ្វើអីមិនអត់ចាំមិនមាននិយាយច្រើនទេបន្តមកទៀតមកអាប៉ែកនេះក៏បានចាប់ផ្ដើមប្រមូលសភើប្រមូលអីទុកនៅឡែកអញ្ចឹងណាហើយគេក៏បានចាប់ក្បួយអាកូនមកយើងបោះទៅលើសាឡុងហ្មងយីមែនគេថាសាហាវហ្មងមកពាក់គ្នាសោះហ្នឹងឯងចាប់ហ្មងណាយកគេដើមលាកដីអាលាកអីមែនក៏បំណងអាប៉ែកនេះអត់មានល្អបណ្ដោយគាត់ថាមកពាក់គ្នាសោះហើយពេលនេះផងនេះឃើញថាអាយុរបស់យើងនឹងក៏កំពុងតែរត់ទូរស័ព្ទតែទៅបងប្រុសរបស់គាត់ទៅណាប៉ុន្តែប៉ែយ៉ាងម៉ាដាបាននិយាយថាតើឯងកំពុងតែតេទៅរកវាមែនទេតែពីគេនិយាយគេក៏បានសើចណាតែឯងដឹងទេថាគាត់មិនបានស្រឡាញ់ឯងទេតែមកប៉ែនេះក៏បានចាប់ផ្ដើមអង្គុយចុះហើយក៏បានយកដៃនេះគេទៅប៉ះមុខអាយុយកយើងណាឆាប់លែងដៃដល់ស្អុយបើឯងជីពីអាយុរបស់យើងភ្លាមបន្តទៀតមកប៉ែនេះក៏បានចាប់ផ្ដើមដោះអាយុរបស់យើងណាណាប៊ីនេះមិនបងជួយប៉ែនឹងខ្លាំងតែឥឡូវស្អប់នេះនេះហ្មងយីមែនដោយសារតែប៉ែហ្នឹងគេអត់ស្លាញ់អត់ស្លាញ់ក៏បាច់ធ្វើចឹងធ្វើអីនេះឆ្ងល់បណ្ដោយខ្វះមនុស្សណានេះមករក admin មករកអីមកនេះ fan fan admin ហ្នឹងយីមែនណាដោយសារតែភេទចាននៅ single ហ្មងយីមែនយើងកុំឲ្យវាឆ្ងាយពេកចូលដល់សាច់រឿងយើងវិញកុំឲ្យចាប់ប្រធានចាំពេកចឹងណាពេលនេះផងដែរអាយុបើយើងបាននិយាយថាលេងដៃលេងដៃភ្លាមថាគ្នាត្រូវធ្វើសំដងគ្នាអត់មានកម្លាំងអីចឹងណាគ្នាធ្វើអ្វីប្រវាហើយក៏រុញអាប៉ែហ្នឹងផ្អប់នឹងជាហ្មងបន្តមកទៀតមកអាយុបើយើងក៏បានយករបស់វ៉ែមយ៉ាងទៅវាយក្បាលអាប៉ែហ្នឹងផាំងមួយមិនវាយទីកូនមិន control មិនដាក់ទៅអាប៉ែហ្នឹងគឺថាបែកក្បាលភ្លាមភ្លាមនៅកន្លែងហ្នឹងហ្មងអាឧស្សាហ៍សមមួយដោយសារតែយើងនឹងទៅចាំលោកគេធ្វើអីយ៉ាប់ហ្មងហាប៉ែយ៉ាងម៉ាដាបាននិយាយថាឯងហ៊ានបាយយើងផងហ៎តមកទៀតមកប៉ែហ្នឹងក៏បានរុញឲ្យជាងយូបើយើងហ្នឹងបោកនឹងដីហ្មងតមកប៉ែហ្នឹងក៏បានហៅជាងយូជាងយូឧស្សាហ៍ឃើញជាងយូបើយើងហ្នឹងដេកថ្មឹងអត់មានក្រាកអីហ៎តមកទៀតមកប៉ែហ្នឹងក៏បានដើរទៅមើលជាងយូរបស់យើងណាហើយក៏បានព្យាយាមហៅថាជាងយូជាងយូហើយតែគេក៏បានដាស់ដែរហើយពេលនោះដែរប៉ែនេះក៏បានកលេចទៅឃើញឈាមប្លាក់នឹងតុកដោយសារតែជាងយូរបស់យើងបោកក្បាលនឹងតុកធ្វើឲ្យគាត់បែកក្បាលខាងក្រោយហើយប៉ែនេះនៅតែបន្តហៅថាជាងយូជាងយូហៅរហូតដោយសារតែគេជាមិត្តភក្តិគ្នាជាងគេរឿងអាណិតគ្នាដែរណាហើយគាត់ក៏បានរុញក្បាលជាងយូមកគឺថាជាងយូរបស់យើងឈាមក្បាលណាបន្តមកទៀតមកគាត់ក៏បានដកទូរស័ព្ទគាត់ថាតែទៅប៉ូលីសតែទៅប៉ូលីសក៏និយាយចឹងហើយក៏បានរងចុចតែទៅប៉ូលីសប៉ុន្តែបន្ទាប់ពីគាត់ថារងចុចហើយគាត់ក៏បានដកឈប់ចុចវិញដោយសារតែគាត់អ្នកធ្វើទៅគាត់ក៏ឈប់ចុចអីចឹងណាលោកប៉ូលីសមកចាប់គាត់វិញហ៎ហើយក៏បានដាក់មេប្រិចរត់ទៅប្រិចបដ ாய் គេថាអូយម៉ែប៉ែនេះសាហាវហ្មងបន្តមកទៀតមកជាងយប់អីចឹងក៏បានងើបពីសន្លប់ណាតែតែគាត់ទៅរបួសក្បាលក៏មិនសូវអីខ្លាំងហ្មងទេក៏បានវាទៅដល់ទូរស័ព្ទរបស់គាត់ទៅណាបើថារឿងនេះក៏កូនស្រីខ្លាំងហ្មងយីមែនហើយពេលនេះដែរអាយុរបស់យើងក៏ក៏បានព្យាយាមចុចទៅបងរបស់គាត់តែប៉ុន្តែបងរបស់គាត់ក៏បានលើកគេហើយបើអាយុរបស់យើងក៏ប្រឹងតែចុចទៅរហូតប៉ុន្តែបងរបស់គាត់ដែរលើកមួយគាត់ក៏បាននិយាយដោយការពិភាក្សាមួយដែលថាមានបាននិយាយប្រាប់ហ្នឹងហ៎គឺថាកន្លែងនោះដូចគ្នាបែបបិទហ្មងដឹងថារឿងហ្នឹងគេមិនទៅរសារតាខូចកន្លែងនោះដូចគ្នាបែបបិទបដ ாய் យើងកុំឲ្យខាត់ពេលយើងចូលដល់កន្លែងអាយុសម័យតែម្ដងទៅកុំឲ្យខាត់ពេលយូរកន្លែងហ្នឹងចឹងណាបន្ទាប់មកអាយុរបស់យើងក៏ចាប់ផ្ដើមសម័យណាយើងឃើញដំបងគេរូបថតពីរនាក់ដោយសារគាត់បានគូហ៎ដោយសារថាធម្មតាទេដោយសារតែយើងស្រែកមកប៉ះខ្លួនឯងវាតែអញ្ចឹងហ្នឹងមិនអត់តាមទៀតមកគាត់ក៏បានសម័យទៅឃើញថាគាត់កំពុងតែដេកមើលសភៅនៅ BL ហ្នឹង ពេលណាគាត់កំពុងតែដេកសុកសុកក៏ស្លាប់លើសម្ដីហៅណាតែម្នាក់នេះគឺជាម៉ាក់របស់គាត់ក៏បាននិយាយថាជាងយូរក្រោកឡើងបងបើឯងបានមកដល់ហើយគាត់ក៏បានសម័យឃើញថាម៉ាក់របស់គាត់ក៏បានមកដល់គាត់ដែរក៏បានងក់ក្បាលមួយម៉ាក់គាត់ហើយគាត់ក៏បានសម័យបន្តទៀតថាគាត់បានឡើងមកជួបជាមួយអាចារ្យរបស់យើងណាដែលជាបងប្រុសរបស់គាត់ហ្នឹងហើយពេលណាអាចារ្យរបស់យើងក៏បានងាកក្រោយដាក់គាត់ទៅថាចង់ឲ្យគាត់ឃើញមុខទេតែមានពលឺចិញ្ចេះចិញ្ចាំងឲ្យឃើញតែក្នុងអាចារ្យនឹងយើងហ្មងដល់មកទៀតមកអាចារ្យរបស់យើងក៏បានងាកមកហើយគាត់ក៏បានដាំមកហើយព្រមទាំងបោះអាប្រាប់លេងដែលយើងបានឃើញកាយពិភាក្សាមួយណាហើយយោបើយើងក៏បានមកចុចមកអីចឹងទៅដូចកាយភាគមួយដូចបិទហ្មងណាដែលឧបករណ៍នោះមានឈ្មោះថាតាម៉ាហ្វូជីចាំថាមានអាចខលក៏អានត្រូវតែសអភ័យទោសផងតើមកជាបើយើងក៏បានយកដែរទៅច្បិចថ្ពាល់របស់អាយុមិនតែអាយុងាកចាញ់ណាហាជាមកនិយាយថាអូខ្ញុំភ័យដោយសារតែឥឡូវនេះឯងធំហើយបើជាឯងកំណែងខ្លួនហើយមកទៅបន្ទាប់មកគេក៏បានពិភាក្សាគ្នាទៅវិញទៅមកចឹងណានិយាយរឿងការ10ឆ្នាំមុនអីចឹងណាបើសិនជាអ្នកគ្នាចង់ដឹងថាពេលសម្ដែងគេនិយាយមិនចាំទៅចូលមើលភាគទី1ខ្លួនឯងទៅដោយសារតែមានខ្ជិលសម្រាប់ឲ្យមែនតើហ្មងយីមែនណាក៏ព្រោះតែការនិយាយរបស់ពួកគេទាំងពីរនិងការស្រមើសម័យរបស់អាយុរបស់យើងដូចគ្នាទាំងអស់ក្នុងភាគមួយនឹងហ្មងដែលអាយុរបស់យើងក៏បានស្រមើសម័យទៅបន្តទៀតថាឃើញគាត់ដូចជាការភាគ2ភាគ3នេះកំពុងតែអង្គុយអញ្ចឹងណាក៏សាប់តែលើសំឡេងអាជៀនហើយនឹងម៉ាក់របស់គាត់នឹងឆ្លោះគ្នាអញ្ចឹងណាដែលជាបើយើងគាត់មិនចង់បន្តការសិក្សាទៀតទេប៉ុន្តែម៉ាក់របស់គាត់នឹងចង់ឲ្យគាត់នឹងបន្តសិក្សាទៀតណាហើយអាយុបើយើងក៏បានត្រង់ពេកក៏បានងើបទៅមើលអ្នកទាំងពីរឆ្លោះគ្នាបដ ாய் ហើយក៏បានឃើញថាម៉ាក់អាយុនឹងក៏បានជ្រុងគប់កែវទៅអាជៀនប៉ុន្តែអាយុយើងចាប់ជាប់ណាណាដូចជាវីរៈនារីនឹងជួយការពារបងគេចឹងណែអូយឡើងស្វីតហ្មងណាហើយម៉ាក់របស់គាត់ឃើញហើយក៏លែងចង់និយាយអីទៀតដែរប៉ុន្តែគឺអាជាយ៉ាងមិនតិចក៏បាននិយាយថាចាហេតុអ្វីម៉ាក់ជាមិនគ្រប់គ្រាន់មែនជាម៉ាក់ខ្ញុំនៅទីនេះបន្តទៀតខ្ញុំដឹងហើយថាម៉ាក់ជាមនុស្សលបលូនដែរចង់បានកូនពីរមកចិញ្ចឹមតែកូនមួយចិញ្ចឹមម៉ាក់មួយរស់តែមែនម៉ាក់បើគាត់ក៏បាននិយាយទៅវិញផាំងផាំងមកដោយសារតែអាជារបស់យើងនឹងម៉ាក់គាត់ចង់ជួបគ្នាប៉ុន្តែសអាជារបស់យើងនឹងគាត់ក៏បានទៅតថាអីម៉ាក់ឲ្យគាត់ទៀតចឹងណាហើយពេលនេះដែរម៉ាក់បើគាត់ក៏បានងើបដើរចេញទៅដោយសារតែគាត់ខ្ជិលចង់ឆ្លោះនៅមុខអាយុរបស់យើងណាហើយពេលនេះអាយុរបស់យើងក៏បានសួរទៅម៉ាក់ថាម៉ាក់តែម៉ាក់អញចង់ទៅណាក៏បាននិយាយថា movie ហ្នឹងអត់មានយល់ថាទៅធ្វើការឬក៏ទៅមើលរឿងអត់យល់គាត់ថា movie ចឹងបណ្ដោយអត់ដឹងអត់យល់ឡើងនឹងបណ្ដោយណាបើសិនជាអ្នកដែរជួយប្រាប់មានផងណាបន្តមកទៀតមកយកបើយើងក៏បានសម័យទៅឃើញកញ្ញាកកម្ដងដោយសកម្មភាពការភាគទី1ចឹងដែលខុសត្រង់បន្តិចថាអាយុបើយើងក៏បានរៀបតែកញ្ញាកកមុនហើយក៏បានសួរឈ្មោះស្អីហើយក៏បានរុញអាជីពបើយើងទៅកញ្ញាកកនឹងបណ្ដោយបែបថាកញ្ញាកកនិងអាជីពរបស់យើងជាមិត្តរួមថ្នាក់នឹងគ្នាអញ្ចឹងណាអាយុរបស់យើងក៏បានបិទទ្វារឲ្យបាយបាយអញ្ចឹងទៅដែលរឿងមកឃើញថាកញ្ញាកកកំពុងតែជួបបរិយាដោយសារតែអាជីពរបស់យើងនៅឲ្យឲ្យអញ្ចឹងណាដែលពីរនេះដែរគឺជាសង្សារនឹងគ្នាតាមការសម័យរបស់អាយុរបស់យើងណាហើយពេលនេះកញ្ញាកកបាននិយាយថាណាសភើរបស់គាត់ដោយសារតែអាជីពចេះសភើរបស់គាត់ទៅផ្ទះអីចឹងណាហើយអត់តាន់យកឲ្យវិញណាតាមមកទៀតមកអាជីពរបស់យើងក៏បានដកសភៅនឹងទៅឲ្យកញ្ញាកកវិញមកដែលកញ្ញាកកឃើញហើយគេថាសប្បាយចិត្តហ្មងយីមែនក៏បានមកវិញហ៎ហើយដែរគឺជាសភៅរបស់ប្រទេសចិនណាហើយអាជីពរបស់យើងបានទិញឲ្យកញ្ញាកកថាសភៅកកនៅទៅដល់ណាទេអាជីពបានយើងបានប្រាប់ថាទៅដល់ណាសភៅហ្នឹងហ៎ហើយបន្តមកទៀតមកអាជីពរបស់យើងក៏បានធំកញ្ញាកកទៅតេស្តវិញអញ្ចឹងណាពេលនេះពួកឯងឃើញថាអាយុរបស់យើងក៏បានលុបមើលពីអ្នកគេដែរសារសងគ្នាមិញហ៎តែអាយុរបស់យើងបានសួរថាតើមិនគឺជាអីគេហើយកញ្ញាកករបស់យើងក៏បានប្រាប់តាមដំណតំណងអញ្ចឹងថានឹងជាអីជាអីចឹងណាដែលកញ្ញាកកនោះអត់ចេះលាក់ទេដោយសារតែកញ្ញាកកនោះក៏ជាមនុស្សស្មោះត្រង់ដែរហ៎អញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលវគ្គស្ទើរម្ដងអញ្ចឹងណាដោយសារតែអាជីពរបស់យើងសម័យឆាក់ហើយមែនតើហ្មងណាអញ្ចឹងចាំឲ្យមានកាត់ចោលឲ្យច្រើនមកឲ្យដាក់កន្លែងស្ទើរឲ្យមើលវិញហ្មងហើយរឿងក៏បានកាត់មកប្រយោគមួយម្ដងយើងឃើញថាអាយុរបស់យើងនោះក៏កំពុងតែដើមមករកអាជីពរបស់យើងហើយគាត់ថែមទាំងកាន់សភៅ BL មកក្បាលមកមើលចិត្តអាជីពវិញម្ដងដែលការភាគទី1នោះយើងឃើញអាជីពទេអ្នកដើមមករកអាយុមុនតែឥឡូវនេះឃើញថាអាយុរបស់យើងបានដើមមករកអាជីពវិញម្ដងណាដែលដើរហើយក៏បានគេខិតសាសនាគ្នាដូចបងប្អូនចឹងដូចធម្មតាចឹងអាជីពរបស់យើងបាននិយាយថាមិនឯងមិនទៅគេទៅបើឯងវិញទៅអាយុរបស់យើងបាននិយាយថាអត់ទេព្រោះក្រែរបស់បងនឹងស្រួលកែងជាងមែនទេដល់ដោយសារតែចង់នៅចិត្តបងខ្លួនឯងទៅដឹងហើយជាបើយើងក៏បានសួរអាយុថាតើអញកំពុងមើលអីគេហ្នឹងហ៎ហើយអាយុបើយើងបាននិយាយថាបែបនេះខ្ញុំនឹងប្រាប់បងហើយណានេះគឺជាសៀវភៅរឿង BL អំពីបងប្អូនប្រុសពិតពិតពីរនាក់ដែលមានន័យថាបងប្រុសស្រឡាញ់ប្អូនប្រុសជាបើយើងក៏បានដេញឲ្យបងគាត់ទៅមកឡើងហមបន្ទប់ខ្លួនឯងវិញទៅថាគាត់នឹងអត់ចូលចិត្តសភៅនឹងចឹងអីចឹងណាហើយបើយើងបាននិយាយថាបងតើបងធ្លាប់ស្រឡាញ់មនុស្សប្រុសដែរទេណែមកជាយើងធ្វើមកគាត់ថាឆ្ងល់ឆ្ងល់មកបងគាត់សួរអីចឹងចឹងនេះហើយយកយើងបាននិយាយថាតើបងធ្លាប់ដែរថាមនុស្សប្រុសដែរទេហើយជាមកយើងបាននិយាយថាបងជាបងប្រុសរបស់ឯងមិននិយាយមកមិនគោរពបងអញ្ចឹងប៉ុន្តែយកយើងបាននិយាយថាប៉ុន្តែខ្ញុំមិនដែលចាត់ទុកបងជាបងប្រុសនោះទេប៉ុន្តែមកយកយើងក៏បានដើរទៅថើបមួយមាត់បបងប្រុសគេហ្មងតែគាត់ឯងកូនស្រីទៅតាមថើប បងប្រុសខ្លួនឯងនេះអូយអញអញណាតទៅទៀតមកយកបើយើងក៏មកចាំទុកពេលវេលាចឹងដល់ក៏បានថើបមាត់អាជារបស់យើងហ្មងយីមែនមានការខកទៅកទ្រពកែហ្មងអូយមានការមានរមួលរមួលម្នាក់ឯងនេះអូយមានថាយកបើយើងនេះហ៊ានខ្លាំងដល់យីមែនណាការបងគេរុនចេញហើយប៉ុន្តែសូគេអត់ចេញទេយីមែនគេទៅថើបបងគេនៅទៀតប៉ុន្តែបងគេក៏បានបាត់សក់តែលើនេះក៏បានថើបទៅគេវិញអីចឹងណាអូយយីមែនធ្វើឲ្យមាននេះកាន់កាន់តែមានឯងលើក្រែបដ ாய் តែបើមានបានតែអញ្ចឹងចឹងអីយីមែនមានក្តុកក្តេះសុកងាប់ហ្មងយីមែនណាហើយវគ្គថាគ្នាវាយកទៅយីមែនមានហ៊ានហ៊ានកាត់ចោលទេដោយសារតែអឺធ្វើឲ្យ fan fan មកបានច្រើនចឹងណាតែមកយកបើយើងសុទ្ធតែឡើងពីលើបងគេទៀតម៉ែសាហាវមកកូនស្រីយើងនឹងយីមែនណាអូយអូយយីមែនមានការស្វិតសាហាវហ្មងអូយធ្វើឲ្យមានអ្នកឡើងព្រោះសម្បល់តែម្នាក់ឯងហ្មងណាប៉ុន្តែពួកគេនៅចាប់ផ្ដើមថាក់គ្នាដដែលយីមែនមានថាដកលែងគ្នាសោះបដ ாய் ហ្មងយីមែនមើលអាជីពឲ្យយើងដៃថាអប្លន់តែតែដៃចាប់កអូនជាប់ហ្មងសាហាវហ្មងយីមែនអាជីពយើងនឹងណាបន្តមកទៀតមកយកបើយើងក៏បានងាកចេញណាបើថាចង់សាចិត្តបងគេទេវាថាមិញហ្នឹងថាធ្វើខ្ទប់មកធ្វើខ្ទប់អីណាណៃអូយយីមែនតែការធ្វើមុខគាត់ឡើងស្លែប្រាមុខនឹងយីមែនហើយជាមកយើងក៏គាត់ថាអីដែរឲ្យបងគាត់ដែរយីមែនថាពេញចិត្តដែរយីមែនណាហើយយីមែនមកយកយើងធ្វើមុខស៊ូឌឺទៅបងគេទៀតណាយីមែនជួយមកគ្នាជួយមកគ្នាមកជាយើងដេកលេចសិនលែលើហើយកូនខ្លួនឯងមកខោខ្លួនឯងចឹងធំផងចាប់ហ្មងអាជាយើងដេកចេះប្រយ័ត្នសោះហើយយកបើយើងបានដើរចេញទៅក្រៅហើយក៏បាននិយាយចេះខ្ញុំទៅហើយណាបងនៃការលើកដៃបាយបាយទៀតអូយហើយថា good night បងអូយមែនឡើងស្លែហ្មងអាយុរបស់យើងហ្នឹងណាបាត់ទៅអាជារំបងចាមានការអូយអ្នកសាច់ហ្មងយីមែនណែណាមកជាបើយើងមានការយកដែរទៅឯមាត់គេទៀតអូយសាហាវមែនកុំប្រុសថាអូនថាមិនរៀងពេញចិត្តដែរចឹងណាចឹងរឿងមកយើងបានមកដល់ទីបញ្ចប់ភាគទី4ហើយចាំទស្សនាភាគទី5ទី6ទី7ទៀតចឹងណាបើរឿងត្រាភិកនេះអូសាកាវិញណាតែមានដាក់ចំណងជើងថាលងស្នេហ៍អមដូចឈួតហ្នឹងហ៎ឥឡូវនេះគេអត់ទាន់ចេញទេឡើងមួយខែពីរខែជាងហើយគេអត់ទាន់ចេញរឿងនឹងបន្តទៅក្នុងនឹងអញ្ចឹងយើងមានតែមើលរឿងនេះសិនទៅណោះហើយមានក៏សំខាន់តែអភ័យទោសផងដែរដោយសារតែពេលខ្លះអត់មាននិយាយទៅរឿងជ្រុលជ្រួសអញ្ចឹងឬក៏មិនសមរម្យអញ្ចឹងសូមអភ័យទោសទុកជាមុនអញ្ចឹងណាហើយអត់មានក៏សូមឲ្យអ្នកទាំងអស់គ្នាចូលចុច Subscriber ឲ្យមានម្នាក់មួយផងហើយនឹងជួយមើលរឿងឲ្យមានឲ្យច្រើនច្រើនដើម្បីឲ្យមានមានកម្លាំងចិត្តធ្វើទៀតអញ្ចឹងណាចឹងអត់មានសូមអរគុណនិងជម្រាបលាអ្នកនរគ្នាដែលបានទស្សនារឿងរបស់អត់មានពីដើមរហូតដល់ចប់ចឹងណាចាំជួបគ្នាទៀតនៅវីដេអូក្រោយអរគុណជំរាបសួរអ្នកគ្នាថ្ងៃនេះជួបអត់មានទៀតហើយយើងមកបន្តរឿងលោកស្នេហ៍បងប្អូនប្រុសខ្លួនឯងភាគ5ណាដែលភាគ4អត់មានបានផុសហើយប៉ុន្តែបាត់ទៅប្រយោជន៍អត់សូវមានគេមើលសោះបដ ாய் ណាអត់ដឹងថាមិនដែរក៏អត់មានសម្រាប់អសរល្អមែនប្រហែលរឿងនេះស្រប3ទៅ4ភេទទៀតបានជាប់ណាបងបងអញ្ចឹងមុនចូលដល់វីដេអូនេះដែរសូមឲ្យអ្នកគ្នាចូលចុច Subscriber ឲ្យខ្ញុំម្នាក់មួយផងនិងជួយទៅមើលវីដេអូខ្ញុំម្នាក់ពីរដងទៀតអញ្ចឹងណាឲ្យឃើញ view ឡើងខ្ញុំសប្បាយចិត្តហ្មងហើយមានកម្លាំងចិត្តធ្វើទៀតហ្មងណាអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលដល់រឿងយើងតែម្ដងទៅដែលផ្ដើមភេទទី5នេះមកយើងឃើញថាយុវយើងនៅតែសម័យបន្តទៀតចឹងពីការគាត់គូរូបមុនអញ្ចឹងណាបន្តមកទៀតមកយុវយើងក៏បានមកសភៅរដ្ឋាយ៉ាងម៉ាដាឲ្យរបស់គាត់ទៅហើយបន្តមកទៀតមកក៏ឃើញថាមានអ្នកជួយកណ្ដឹងទ្វារណាតែម្នាក់ដែរគឺជាយ៉ាងម៉ាដារបស់យើងណាតែគាត់កាន់សភៅពីអើមកច្រើនហើយមែនតើហ្មងហើយគាត់ក៏បានសួរអាយុថាតើអាយុនឹងបានមកសភៅអស់ហើយនៅយុវយើងក៏បាននិយាយថាគាត់អត់តាមបានមកអស់ទេហើយគាត់ក៏បានហុចឲ្យសភៅនឹងទៅឲ្យយ៉ាងម៉ាដារបស់យើងវិញណាហើយយ៉ាងម៉ាដារបស់យើងក៏គាត់ក៏ស្គាល់ដែរហើយយុវយើងបាននិយាយថាគាត់មិនចូលចិត្តរឿងបែបនេះទេដោយសារតែរឿងនេះវាមានបងប្អូនប្រុសខ្លួនឯងស្រឡាញ់ភេទដូចគ្នាហើយណាមួយរឿងនេះបើបានចេញពីរឿងពិតចឹងណាក៏បានអរគុណអបយាម៉ាដានហើយក៏បានបិទទ្វារហើយក៏បានប្រយ័ត្នទៅមើលអបយាម៉ាដាននៅខាងក្រៅបែបថាដូចការលមុនចឹងមិនតាគាត់ចង់ឲ្យពេលវេលាហ្នឹងបែបប្រែទៅជាអញ្ចឹងវិញណាជាងយកបានគិតថាបើសិនជាពេលនោះគាត់បានអបយាម៉ាដានដើរទៅបាត់ប្រហែលជាគាត់នឹងមិនត្រូវមកជួបរឿងបែបនេះទេហើយរឿងរបស់យើងក៏កាត់មកបច្ចុប្បន្នវិញម្ដងណាដែលឃើញថាអាជីពរបស់យើងក៏កំពុងតែហៅកកោពេលនេះផងដែរអាជីពរបស់យើងបាននិយាយថាខ្ញុំបានមកដល់ទីតាំងដែលឯងបានផ្ញើឲ្យហើយឯងបានហួសពេលណាត់ជួបខ្ញុំយូរណាស់ហើយក្រៅពីអាជីពយូរទូរស័ព្ទចុះគឺយើងក៏បានឃើញថាអាយុរបស់យើងក៏បានដើរមករកបងរបស់គាត់ទៅណាឥឡូវនេះគេបានមកជួបគ្នាវិញបងបងអត់សប្បាយចិត្តហ្មងយោបើយើងបាននិយាយថាបងតើបងកំពុងតែរងចាំណាគេអាជីពរបស់យើងគាត់ក៏បានងាកមើលអាជីពរបស់យើងបាននិយាយថាអូគាត់កំពុងតែរងចាំមិត្តរបស់គាត់ហើយយោបើយើងបាននិយាយថាបងឈប់រងចាំគេទៀតទៅអ្នកដែលបងត្រូវរងចាំគឺជាខ្ញុំទៅវិញទេហើយជាបើយើងបាននិយាយថាតើឯងចង់មានអ្នកដូចម្ដេចអាយុបើយើងក៏បាននិយាយថាតើបងធ្លាប់ដែលមកទីនេះដែរឬទេហើយអាជីពបើយើងបាននិយាយថាបងពិតជាមិនដែលធ្លាប់មកទីនេះទេហើយអាយុបើយើងបាននិយាយថាខ្ញុំនៅចាំបានពេលដែលខ្ញុំមកជប៉ុនមុនដំបូងហើយខ្ញុំត្រូវបានគេចាប់រំលោភខ្ញុំតែងតែមកទីនេះម្នាក់ឯងដើម្បី មើលសមុទ្រពេលនោះខ្ញុំគិតថាតើអ្នកណាដែលធ្លាប់ការពារខ្ញុំទៅហើយថាគេបាត់ទៅណាហើយណាអាយុយើងកំសត់ខ្លាំងមែនតើហ្មងយីមែនអត់មានសមត្ថហ្មងណាហើយជាមកយើងបាននិយាយថាតើវានឹងមកវិញពេលណាដែរហើយអ្វីបានជាឯងប្រាប់រឿងនេះដល់ខ្ញុំធ្វើអ្វីហើយយុវយើងបាននិយាយថាព្រោះបងគឺជាបងរបស់ខ្ញុំហើយអាជាមកយើងបាននិយាយថាជាងយូរខ្ញុំគិតថាខ្ញុំជាមនុស្សដែលគ្មានសំណាងទេយុវយើងបាននិយាយថាថាម៉េចបងគិតថាខ្លួនឯងមិនមានសំណាងខ្ញុំដែរទៅវិញទេតែគឺជាមនុស្សដែលបោះបង់សំណាងបងយើងនៅតែជាគ្រួសារតែមួយទេបន្តមកទៀតមកអាជាមកយើងក៏មានអារម្មណ៍ថាគាត់នៅប្អូនគាត់ទៅណាហើយពីអ្នកគេក៏បានឈប់ស្ដឹងមុខគ្នានឹងទៅបន្តមកទៀតមកអាជាមកយើងក៏បានងាកចេញហើយគាត់ក៏បានចាប់ដល់របស់អ្វីមួយដែលថាអាយុរបស់យើងនឹងបានឲ្យគាត់តាំងពីភាគមុនណាអាយុរបស់យើងក៏បានឆ្ងល់ដែរដោយសារតែបងរបស់គាត់នឹងបានទុករបស់នឹងរហូតដល់ឥឡូវហ្មងណាដល់មកទៀតមកគាត់ក៏បានចាប់ផ្ដើមយកអានឹងទៅរុំដៃហើយគាត់ក៏បានទះដៃអញ្ចឹងណាថាដូចវិធីជប៉ុនរបស់គេប៉ុន្តែអត់មានដឹងថានឹងគេហើយទេអាយុរបស់យើងក៏បានឈរឆ្ងល់ដោយសារតែឃើញបងគាត់នឹងចេះវិធីដែលថាគាត់ធ្វើឲ្យបងគាត់ល្មនមូលហេតុដែលថាគាត់ឆ្ងល់ហ្នឹងគឺដោយសារតែអាជីពរបស់យើងគាត់នៅតែចិនទេក៏មិនតែមកជប៉ុនជាងក៏គាត់ទៅតែមកជប៉ុនលើកទី1អីចឹងណាហើយអាយុរបស់យើងក៏បានសួរថាហេតុអ្វីបងនៅមានវត្ថុនេះទៀតហើយអាជីពរបស់យើងក៏បានឆ្លើយថាមានមនុស្សម្នាក់ដែលបានឲ្យមកបងបន្ទាប់ពីគាត់សូមអាវិធីនឹងចុងគាត់ក៏បានចាប់ផ្ដើមយកអាដែលថាគាត់សូត្រមិញហ្នឹងណាហើយគាត់ក៏បានយកទៅអាជីពរបស់យើងតែម្ដងណាអាជីពរបស់យើងបាននិយាយថាអញបាននិយាយត្រឹមត្រូវហើយថាយើងគឺជាគ្រួសារតែមួយបន្តមកទៀតមកពីអ្នកគេក៏បានឈរញ៉ាំដាក់គ្នាអីចឹងណាណែបងប្អូនគេធ្វើអញ្ចឹងមែនហើយមានសួរហើយរឿងរបស់យើងក៏បានកាក់មកឃើញថាអាជីពរបស់យើងក៏កំពុងតែចាក់ស្រាផឹកអីចឹងណាណែគាត់ចាក់ស្រាផឹកប៉ុន្តែបន្តែអូជារឿងសង្ហាហ្មងណាអត់មានអារម្មណ៍ថាតែ director ចិត្តល្អដល់ហើយឲ្យយើងនឹងមើលជាផឹកស្រាឡើងច្រើនហ្មងយីមែនណាហើយយើងឃើញសាច់សក់ខ្ចីបើជាឡើងច្រើនហ្មងឬមួយក៏គេចង់សផ្សាយពីស្រាគេទៅដឹងនៅឃើញថតស្រានឹងយូរហ្មងបន្តមកទៀតមកយើងឃើញថាអាយុរបស់យើងនោះគាត់កំពុងតែបើកទ្វារចូលមកទឹកហងនឹងដែរចឹងណាណាយីមែនថាអាជានទៅវាគាត់ថប់អីចឹងណាយីមែនរៀងគ្រាន់តែអាយុរបស់យើងស្អីគេដែរបើថប់ទេប៉ុន្តែអូឡើងចង់ខ្លាចជាងថប់ទៀតហ្មងយីមែនរូបរាងកាយគេឡើងល្អហ្មងណាអាយុរបស់យើងគាត់ក៏បានយល់ស្រាថាអាជានផឹកមិញយទៅផឹកបន្តទៀតអីចឹងណាយុវយើងក៏បានរលលែថាហើយខ្ញុំឃ្លានផឹកទឹកដល់ហើយមិនតែអាជីពយើងបាននិយាយថាស្រាមិនអាចបំបត្តិការស្រែកទឹកបានទេហើយឯងមិនព្រមទៅចាក់ទឹកផឹកទៅអាយុយើងបាននិយាយថាខ្ញុំមិនចង់ទៅទេព្រោះនៅខាងក្រៅវាត្រជាក់ណាស់បន្តមកទៀតមកយើងឃើញថាអាជីពយើងនោះគាត់ក៏បានស្លឹងមើលអាយុណាថាមានអត់ដឹងថាគេស្លឹងមើលអីគេទេហើយគាត់ក៏បាននិយាយថាឯងធំប៉ុណ្ណឹងហើយនៅធ្វើជារឹកដូចកូនក្មេងទៀតអាយុរបស់យើងបាននិយាយថាធំថាខ្ញុំធំកន្លែងណាទៅហើយអាជីពរបស់យើងក៏បានងាកមកចេញហើយក៏បានសើចណាហើយអាយុរបស់យើងឃើញអញ្ចឹងគេថាសើចតាមបងគេបណ្ដោយហើយគាត់ក៏បានអានទៅយកស្រាមកចាក់ថែមអីចឹងណាហើយអាយុរបស់យើងបាននិយាយថាជាងជៀនហេតុអ្វីរាល់ពេលដែលខ្ញុំឃើញបងខ្ញុំមិនអាចទប់អារម្មណ៍បានអញ្ចឹងហើយអាជីពបាននិយាយថាបងក៏ដូចគ្នាដែរបងរស់ដោយគ្មានឯងពិតជាពិបាកណាស់ហើយអាយុរបស់យើងលើជាងហើយក៏បានសើចហ្មងយីមែនហើយក៏បានយកស្រាទៅផឹកអីចឹងណាបន្តមកទៀតមកអាយុរបស់យើងនឹងក៏បានបៀមស្រាហើយទៅថាទៅព្រោះដាក់អាជៀនហ្មងយីមែនហើយពេលណាជារបស់យើងមកនិយាយថាចេះអ្វីបានជាឯងធ្វើដាក់បងអញ្ចឹងធ្វើអញ្ចឹងដូចជាមិនគោរពបងទេអាយុរបស់យើងសើចណាអាជារបស់យើងបាននិយាយទៀតថាបើសិនជាឯងធ្វើម្ដងទៀតបងនឹងវាយឯងហើយណាក៏ប្រុសក៏អីនឹងងុយមកចង់វាយគេនេះយ៉ាប់ហ្មងណាហើយបន្តមកទៀតមកអាយុរបស់យើងនឹងពីអ្នកអាជីពរបស់យើងនឹងធម្មគេក៏បានស្លឹងមុខគ្នាអីចឹងណាគឺថាការភ្នែកបាយពីអ្នកនឹងមិនធម្មតាតែម្ដងហើយរបស់យើងក៏បានចាប់អាជីពរបស់យើងនឹងទៅថើបហ្មងយីមែនអូយហើយមានការបកើមិនឯងលើក្រែហ្មងយីមែនណាខ្វះថាបែកជប់អីទេយីមែនវាបកើមិនឯងហ្មងបន្តមកទៀតមកអាយុរបស់យើងបាននិយាយថាតើខ្ញុំត្រូវធ្វើយ៉ាងណាទៅចំពោះបងហើយគាត់បាននិយាយទៀតថាជាងជាតើយើងគួរធ្វើមិនទៅណោះជាងយូតើជាងយូមកចង់ធ្វើអីគេហាសុទ្ធតែសួរជាងជាថាចង់ធ្វើអីគេណាអីមែនមានគេទៀតឡើយសំដីឡើងលេបខាយហ្មងណាតែមកយុរបស់យើងគាត់ក៏បានយកដៃទៅប៉ះមុខជាងជារបស់យើងណាថាឯមុខបងត្រឹមថ្នមអីចឹងណាអូយស្វីតសាឡាប់ហ្មងទៅវៃគេនឹងហើយជាងជារបស់យើងគាត់ក៏មិនអន់គាត់ក៏បានយកដៃនេះទៅប៉ះមុខរបស់យើងជាងយុរបស់យើងណាហើយគាត់ក៏បានទៅថាថ្ងាសមកជាងយូរណាគាត់ហ៊ានថាមកដូចជាងយូររបស់យើងឯងគាត់ថាបងអត់សូវក្លាហានអីចឹងណាបើតាមថាក្បាលមួយដំបងសិនណាយីមែនរត់ទៅហើយរត់ទៅហើយយីមែនអូយគេធ្វើអីគេនឹងងឲ្យមានកាច់ងាប់ឡើយអត់ទេកុំធ្វើអញ្ចឹងអីយាយ ហើយយីមែនតែធ្វើឲ្យអត់មានអ្នកអ្នកមានគូនេះយីមែនណាចង់ឈួលម្នាក់ឯងហ្មងណាមានតែការអូយីមែនថាគ្នាញាក់សាច់ហ្មងយីមែនណាយីមែនអត់មានដាក់មើលច្រើនច្រើនហ្មងយីមែនខាច់ជាប់ copyright ទេបើសិនជាជាប់កែម្ដងទៀតហ្មងណាយីមែនអាជាបើយើងថាស្អាតហ្មងអាយុបើយើងក៏មិនអន់មិនអត់គេបានថាក់គ្នាប្រវត្តិចុះប្រវត្តិឡើងនេះអូស្ទាយគេនឹងងហើយមានសូស្ទាយគេអូយថាថាសន្សំសន្សំមិនសិនលះអីចឹងណាបើតាមប្រទេសមកគេក៏បានច្លឹងមុខគ្នាមកផ្លែចឹងណាហើយគេក៏បានចាប់ផ្ដើមបន្តបេសកកម្មគេទៀតថាក់គ្នាម្ដងទៀតអីចឹងណាបែបថាពីអ្នកនឹងគេសន្សំសន្សំកុំបំបៅអីចឹងណាអូយបើថាវគ្គនេះរឿងលះជាងវគ្គមុនបន្តិចចឹងណាវារៀងខាងជាងមុនអីចឹងណាអាជីពរបស់យើងក៏បានចាប់ផ្ដើមតែងប់ទៅហើយមកបងអូយយីម៉ែក៏ថាអូយអត់មានកាច់ទៀតឡើយក៏យីម៉ែចាប់ផ្ដើមវិញចាប់បង្កាច់ទៀតហ្មងយីម៉ែណាហើយរឿងរបស់យើងក៏បានកាត់មកបន្ទប់វិញម្ដងណាដល់ហើយបងបងអើយយីម៉ែបើសិនជាគេកាត់មកបន្ទប់នឹងគេធ្វើអីហ្មងយីម៉ែធ្វើអីជំរាបជម្រៅចឹងណាណែមានការ director ឲ្យយើងមើលវគ្គនឹងព្រោះនឹងគេក៏បានលុបបាត់ឈឹងហ្មងអូយីម៉ែស្ដាយស្ដាយបដ ாய் ណាបន្តមកទៀតមកកាំងមកដល់ពេលព្រឹកវិញណាយើងឃើញថាអាយុរបស់យើងនឹងកំពុងតែអង្គុយអែមុខអាជីពរបស់យើងណាណែមានការលេងមុខគ្នាទៅវិញទៅមកទៀតអូយសាហាវហ្មងណាហើយយីមែនហានអ្វីយីមែនហានអ្វីយើងអត់មានមានគូឌីកែអញ្ចឹងហាបងមកដល់គ្នាជាមកដៃគ្នាមកយីមែនគេមកតែអាជីពរបស់យើងថាអីគេនឹងចាចាអត់មកអូនទៀតអូសាហាវម៉ែគឺថាអាជីពរបស់យើងគឺថាមិនធម្មតាហ្មងអីមែនហើយពេលដែរអាជីពរបស់យើងក៏បានប្រឹងហៅជាងយូជាងយូអញ្ចឹងណាឲ្យជាងយូយើងភ្ញាក់អីចឹងណាបន្តមកទៀតមកយុរបស់យើងបាននិយាយថាខ្ញុំបានទទួលបងទាំងស្រុងហើយក៏មានន័យថាដល់ពេលដែលបងត្រូវបានបាត់បង់ខ្ញុំហើយអញ្ចឹងហើយតើបងឲ្យខ្ញុំត្រូវធ្វើបែបណាទៅពេលនឹងដែរថាអាយុរបស់យើងក៏បាននិយាយប្រាប់អាជាអីចឹងណាណែកូនខ្លួនឯងកាត់អីមិនបានទៅនិយាយអញ្ចឹងនេះហើយអាជារបស់យើងលឺជើងឲ្យគាត់ថាធំមុខរៀងភ័យភ័យមកយីមែនគាត់ខ្លាចអាយុយើងទៅចោលហ៎ណែមិនហាញ៉ាំកែហើយមកចង់រត់គេចោលគេអញ្ចឹងតែអាជារបស់យើងក៏គាត់ខ្វាត់ក៏បានដេកអោបអាយុរបស់យើងតទៀតអីចឹងណាហើយរឿងរបស់យើងក៏បានកាត់មកឃើញថាអាជារបស់យើងក៏កំពុងតែដេកម្នាក់ឯងអញ្ចឹងណាហើយមិនដំបងគាត់ក៏បានអោបអាយុរបស់យើងប៉ុន្តែគាត់ក៏បានងើបមកឃើញគាត់ក៏ឃើញថាអាយុរបស់យើងនឹងទៅបាត់ហើយគាត់បានអោបខ្នែវិញអីចឹងណាហើយជាបើយើងគាត់ក៏បានស្ទុះងើបឡើងអញ្ចឹងណាថាវគ្គនេះមិនថាដល់ជាគ្នាដែរថាប្អូនញ៉ាំដូចប្អូនរត់ចោលអើចាប់ហ្មងអាយុរបស់យើងណាហើយជាបើយើងគាត់ក៏បានសាច់ហើយជើងយូជើងយូចឹងហ្នឹងខ្លាចដូចជើងយូនៅក្រៅអញ្ចឹងណាប៉ុន្តែគាត់សក់ជាមិនដល់គាត់ថាឃើញជើងយូរបស់យើងទេគាត់បំរុងទៅងប់ទៅមើលជើងយូរបស់យើងប៉ុន្តែគាត់ក៏បានឃើញមានក្រដាសមួយលើតុអីចឹងណាហើយគាត់ក៏បានយកមកមើលដែលក្រដាសហ្នឹងជាក្រដាសរបស់ជើងយូរបស់យើងណាអញ្ចឹងអត់មានសុំអានកន្លែងហ្នឹងតិចចឹងណាប៉ុន្តែវាអត់តែវានឹងខ្លីដែរទេតែជើងយូរបស់យើងបានសរសេរថាបងទេទៅជាអ្នកដែលខ្ញុំស្អប់បំផុតមានន័យថាយុរបស់យើងញ៉ាំជាងជាហើយក៏បានរត់ចោលជាងជាអីចឹងណាហើយមកមុខជាងជារបស់យើងមកដល់គឺថាជាងជារបស់យើងក៏បានសែតមួយទំហឹងហ្មងបែបថាទំផ្អែមល្ហែមគ្នាពីយប់សោះប៉ុន្តែឥឡូវបាច់មកជាអញ្ចឹងអីចឹងណាចឹងរឿងរបស់យើងបានមកដល់ទីបញ្ចប់ភាគទី5ហើយរងចាំទស្សនាភាគទី6ទី7ទី8ទៀតចឹងណាបងបងអរខេបានមើលមានផុសមានផុសថាពេលឆ្នាំថ្មីនេះមានសម្រាយរឿងថ្មីដែរចឹងណាហើយរឿងហ្នឹងក៏ជារឿងជប៉ុនដែរប៉ុន្តែមានតែបានសម្រាយហយមែនមានសម្រាយរឿងនេះសិនហើយជាចប់រឿងនេះក៏រឿងនេះគេអត់តន់ចេញអញ្ចឹងបានអត់មានសម្រាយរឿងនោះចឹងកុំឲ្យវាបែបវល់ខ្លាំងពេកហ្មងហើយសម្រាប់រឿង The Heart of Tsukuyomi នឹងមិនដឹងថាគេចេញឯណាទៅរសារតែរឿងហ្នឹង2ខែគេអត់តន់ចេញទេគឺថានៅនឹងមកយីមែនបងភេបងភេនៅនឹងមកបើរឿង The Heart of Tsukuyomi ហ្នឹងរឿងហ្នឹងបែបថាភាគទី1ទី7វារៀងហិលហោះចឹងណាមានមើល trailer គេណាប៉ុន្តែបច្ចេកចេញទៀតហ្នឹងក៏អត់មានក៏អត់តន់ដឹងដែរចំណែកឯរឿងនេះវិញចិត្តចេញចិត្តជាប់បងបងអើយយីមែនតែមានតម្លៃបានដល់ភាគ5អញ្ចឹងដោយសារតែរមួរៀនពេកយ៉ាងបងអញ្ចឹងមុននឹងចប់វីដេអូនេះដែរសូមឲ្យអ្នកគ្នាជួយចុច Subscriber ឲ្យ admin ម្នាក់មួយផងហើយនឹងជួយមើលរឿង admin ឲ្យច្រើនច្រើនណាមក view admin នឹងធ្លាក់ទៀតបងបងអើយយីមែន admin សំខាន់មែនតើហ្មងណាបើសិនតែ view ច្រើនអញ្ចឹង admin ច្រើនមានកន្លែងចិត្តធ្វើឲ្យទៀតហ្មងយីមែនអញ្ចឹង admin សូមអរគុណជម្រាបលាអ្នកគ្នាបាយបាយសួស្តីអ្នកគ្នាថ្ងៃនេះជួបមានទៀតហើយដែលមកសម្រាប់រឿងលងស្នេហ៍បងប្អូនប្រុសខ្លួនឯងភ័ក្រជាប់ណាចឹងរឿងរបស់យើងសមភៈនេះជាប់ហើយអញ្ចឹងមុននឹងចូលដល់វីដេអូនេះដែរសូមឲ្យអ្នកគ្នាជួយចុច Subscriber ឲ្យមានម្នាក់មួយផងនិងជួយមកវីដេអូមានច្រើនច្រើនណា ចឹងកុំឲ្យខាតពេលយូរយើងចូលដល់រឿងរបស់យើងតែម្ដងទៅណោះតែផ្ដើមនៃភាគបញ្ចប់នេះមកយើងឃើញថាជារបស់យើងនោះក៏កំពុងតែនៅមាត់សមុទ្រម្នាក់ឯងណាដែលផ្ដើមភាគមុននោះគាត់បានរត់ចោលជារបស់យើងនឹងហ៎នេះគាត់មកខុសជាម្នាក់ឯងដោយសារតែគាត់នឹងបានរត់ចោលបងរបស់គាត់ទៅណានិយាយរួមតែរត់ចោលគេខ្លួនឯងតែប៉ុន្តែគាត់ឥឡូវមកសែតអីណានេះយ៉ាប់មកអាយុរបស់យើងហ្នឹងណាហើយពេលនេះដែរអាយុរបស់យើងគាត់ក៏បានចាប់ផ្ដើមធ្វើពិធីបុណ្យសពរបស់គាត់ទៅណាដែលពិធីនេះដែរគឺជាពិធីដែលប្រជាជនជប៉ុនភាគច្រើននឹងគ្នាធ្វើដើម្បីយកស្លៀបជ័យអញ្ចឹងណាហើយនឹងនាំសំណាមដល់អ្នកជិតខ្លួនយើងផងដែរអញ្ចឹងណាយកយើងក៏បានធ្វើតែពិធីនេះហើយគាត់ក៏បានយំបណ្ដាអីបណ្ដាដោយសារតែគាត់ខូចចិត្តខ្លាំងពេកយោហើយគាត់ក៏ចាប់ផ្ដើមនិយាយថាព្រះជាម្ចាស់ខ្ញុំពិតជាក្រៀមក្រំណាស់ហេតុអ្វីខ្ញុំគួរតែរីករាយប៉ុន្តែហេតុអ្វីបានជាខ្ញុំមកក្រៀមក្រំម្លេះយីមែនគឺថាវគ្គនេះគឺថាសែជាលំដាប់បដ ாய் ណាហើយពេលនេះយុវយើងក៏បានអង្គុយយំសុកសុកក៏បានឃើញមនុស្សម្នាក់ក៏បានដើរមកណាតាមអ្នកនឹងឯងគឺជាជាងជារបស់យើងនៅគឺថាបងមកគេមករកអូនគេវិញហើយអូស្វាយចិត្តហ្មងណាយីមែនហើយក៏ហត់ទេនៅផងដែរយុវយើងក៏បានក្រោកឈរបាននិយាយថាជាងជាបងចាប់ទៅវិញទៅជាងជាក៏បានដើរមកចិត្តហើយក៏បាននិយាយថាជាងយូតើមានអ្វីកើតឡើងទៅយើងអាចនិយាយគ្នាមួយសន្ទុះបានទេហើយយុវយើងក៏បាននិយាយថាមានអ្វីត្រូវនិយាយទេបើបងចូលមកទៀតខ្ញុំនឹងហក់ចុះទៅក្រោមហើយណែសាហាវម៉ែកូនស្រីហ៎ហើយយុវយើងក៏បានបន្តនិយាយទៀតថាកំសត់ណាស់មែនទេឈឺចាប់ណាស់មែនទេនេះតើជាអ្វីដែលបងគួរទទួលយកហើយជាយើងក៏បានអានមុខចောင်းហើយក៏និយាយថាយើងយូបងខុសសូមឯងស្ងប់អារម្មណ៍បន្តិចទៅណាបើមានអ្វីមិនល្អបងនឹងកែប្រែបានតែយុវយើងអត់ស្ដាប់ទេហើយយុវយើងបាននិយាយថាបងខ្ញុំស្គប់ណាស់ហើយចេញពីខ្ញុំទៅកុំឲ្យខ្ញុំឃើញមុខបងទៀតហើយជាយើងបាននិយាយថាបានបានបងនឹងត្រឡប់ទៅផ្ទះយើងវិញណាទៅរងចាំឯងនៅផ្ទះហើយជាងយុវយើងបាននិយាយថាចាប់ពីថ្ងៃនេះតទៅបងផ្លាស់ចេញពីផ្ទះខ្ញុំទៅទីនោះជាផ្ទះរបស់ខ្ញុំមិនមែនជាផ្ទះរបស់បងទេណែកូនសិស្សលេងដេញគេចេញពីផ្ទះចឹងម្ដងហើយហើយអាជាមកយើងបានតបទៅវិញថាបើបែបនេះជួយឲ្យបងទៅរស់នៅឯណាទៅហើយអាយុរបស់យើងក៏បាននិយាយថាទៅណាទៅទៅខ្ញុំមិនខ្វល់ទេប៉ុន្តែចាប់ពីថ្ងៃនេះតទៅប្រសិនបើខ្ញុំឃើញមុខបងម្ដងទៀតមិនមែនបងស្លាប់ក៏ខ្ញុំស្លាប់ដែរហើយជាបើយើងក៏បានយល់ព្រមដើរចេញទៅណានិយាយថាដើរចេញទៅអត់អស់អាឡ័យហ្មងយីមែនណាហើយយើងក៏លេចមកកូនស្រីរបស់យើងវិញម្ដងណាគឺថាឃើញកូនស្រីរបស់យើងអង្គុយយំមិនឯងមកយីមែនគាត់សែបដែរខ្លួនឯងដេញគេចេញពីផ្ទះហើយយ៉ាប់ហ្មងណាហើយរឿងរបស់យើងក៏បានកាត់ឲ្យឃើញអាយុយើងនៅផ្ទះវិញម្ដងណាបើថាអង្គុយសែតនៅមាត់មានធ្វើអីសោះបដ ாய் អង្គុយត្រឹងនៅនឹងហ្មងយីមែនអាយុរបស់យើងគេថាយ៉ាប់ហ្មងអ្នកដេញគេតែប៉ុន្តែឥឡូវខ្លួនឯងមកស្នាក់ខ្លួនឯងអីណាយ៉ាប់ហ្មងហើយរឿងក៏បានកាត់ឲ្យឃើញអាប៉ែយ៉ាងម៉ាដាវិញម្ដងណាមកពួនកលើមនឹងម្ដងយីមែនកាបេមើលរឿងដំបងឲ្យមានរឿងខ្លាចអ្វីនឹងតែយីមែនមកអាត់ខិនក្បាលអញ្ចឹងយ៉ាប់ហ្មងអាប៉ែយ៉ាងម៉ាដាហ្នឹងណាបន្តមកទៀតមកប៉ែយ៉ាងម៉ាដារបស់យើងក៏បានប្រុងព្រៀបណាយីមែនណាប្រុងព្រៀបមកចាំអាយុរបស់យើងណាការវគ្គមុនចាំម្ដងឥឡូវមកចាំម្ដងទៀតយីមែនប៉ែហ្នឹងគេថារោគចិត្តបដ ாய் គេមិនស្លាញ់មកស្លាញ់មកចាប់ផ្ដើមតាមគេលហបដ ாய் ហើយប៉ែហ្នឹងក៏បានចាប់ផ្ដើមឲ្យយកកដាស់បិទមុខអាយុគាត់ថាដាក់កដាស់ហ្នឹងវាមានថ្នាំដែរអញ្ចឹងណាហើយទឹកមុខគេយីមើលថារោគចិត្តសាហាវបដ ாய் យីមែនបន្តមកទៀតមកយើងក៏បានឃើញថាអាយុរបស់យើងស្លាប់បានសម្រេចបដ ாய் គឺថាស្លាប់បាប៉ែហ្នឹងជាលើកទី2ហ្មងយីមែនហើយមានតែការជួយដល់ទៅស្ទាបទៅហាងទៀតខ្លាចលោកគេស្លាប់អីចឹងណាប៉ែយ៉ាងម៉ាដាហើយក៏ផ្ដើមដាស់កែបីម្ដងគឺថាប៉ែហ្នឹងគឺថារោគចិត្តសាហាវបដ ாய் ហើយយ៉ាងម៉ាដាអីចឹងក៏បាននិយាយថាថានេះពិតជាល្អមែនថ្ងៃនេះប្រហែលជាខ្ញុំបានសប្បាយហើយយីមែនអត់មាននិយាយរត់ទៅសើចទេយីមែននឹងមិនបដ ாய் ហើយវគ្គខាងសាទនេះហើយមកយើងឃើញថាប៉ែយ៉ាងម្ដងមកគឺថាធ្វើមុខដល់រោគចិត្តបដ ாய் យីមែនប៉ុន្តែបើមានគិតថាចេះបើសិនជាប៉ែហ្នឹងធ្វើទូជាអាចជាល្អជាងមិនអត់ស្អាតហ៎បន្តមកទៀតមកប៉ែហ្នឹងក៏បានយកតែចាប់ដើមទាំងឯមកអាយុរបស់យើងណាគាត់ថាអូយថារោគចិត្តសាហាវបើស្លាញ់គេងក្បាលរួយបដ ாய் គេអត់ស្លាញ់វិញឲ្យខ្វាំប្រាំងបដ ாய் យីមែននិយាយទៅដូចតែមាននឹង fan មានមួយចំនួនចឹងមិនអត់បន្តមកទៀតមកប៉ែហ្នឹងក៏បានចាប់ដើមអង្គុយចឹងណាហើយក៏បានយកដៃនេះទៅប៉ះមាត់អាយុរបស់យើងគឺថាអូយបើសិនជាតួរបស់យើងអាចវាហិលជាងនឹងចឹងណាតែប៉ែនេះគឺថាធ្វើជាមករោគចិត្តបដ ாய் យីមែនណាថាឯមកជាយូរអញ្ចឹងណាគាត់ថាស្លាញ់គេងប់ពេកយោហើយតាមមកទៀតមកយើងក៏បានឃើញថាបរិជាសិស្សបានមកជួយអូនគេណាថាជាងជាឯងក៏បានមកជួយអូនគេក៏បានវាយអាប៉ែយ៉ាងម៉ាដានឹងដួលបដ ாய் ថាបានវាយហើយវាយយកបដ ாய் យីមែនវាយឈុំយកឈុំយកបដ ாய் យីមែនគាត់អត់មានខ្វល់ថាដាក់យកដាក់យកបដ ாய் យីមែនជាងយុរបស់យើងនេះគឺថាសាហាវដើម្បីអូនគេហ្នឹងណាតាមមកទៀតមកក៏បានមកបញ្ញាប់ដាស់ជាងយុរបស់យើងណាក៏បានហាក់ព្រមហើយជាងយុជាងយុតែអញកាត់អីអត់ហើយបន្តមកទៀតមកអាប៉ែយ៉ាងម៉ាដាយើងក៏បានងប់មកវិញក៏បានតាមទាញជាជាមកយើងមកវាយវិញម្ដងណា ថាបែរគ្នាទៅដើមអូនគេហ្មងយីមែនចាប់ដើមប្រទេសបន្តគ្នាទៅវិញទៅមកហ្មងគឺថាអូយអញ្ចឹងជាបើយើងក៏បាននៅលើក៏បានជ្រុំយកជ្រុំយកប្រយីមែនគឺថាសាហាវដើម្បីអូនរបស់គេណាយីមែនវាយគ្មានត្រាប៉ុណ្ណេះវាយយកវាយយកបណ្ដោយយីមែនគឺថាជាអាណិតយ៉ាងបណ្ដាសោះមកយ៉ាងបណ្ដាអស់ហើយបន្តមកទៀតមកយើងឃើញថាយុវយើងក៏បានភ្ញាក់ពីការសន្លប់ហ្នឹងហើយក៏បានស្វែស្វាក៏បានធ្លាក់ពីលើតុនឹងហ្មងយើងក៏បានឃើញថារូបថតរបស់គាត់ហ្នឹងក៏បានចេញឈាមអញ្ចឹងណាយុវយើងក៏បានភ័យខ្លាំងមែនទែនដោយសារតែរូបចិញ្ចៀមចឹងវាអត់ល្អទេយីមែនណាយកបើយើងក៏បានបញ្ញាប់បើករូបរឿងមើលចឹងណាក៏ឃើញថារូបរបស់អាជីពរបស់យើងក៏បានចិញ្ចៀមក៏បាននិយាយថាហេតុអ្វីបានជារូបប្រែទៅជាបាបនេះនេះគឺជារបស់ពីជាតិមុនតើអញ្ចឹងមានន័យថាយុវយើងបើជាចាំជាតិចឹងមកតើគាត់និយាយចឹងណាយើងក៏បានឃើញថាអាជីពរបស់យើងវាយយ៉ាងមិនដល់ហ្នឹងដោះសន្លប់ហ្មងយីមែនដើម្បីអនកែបោហ៊ានធ្វើគ្រប់យ៉ាងហ្មងហើយក៏បានងើបទៅមកអាយុរបស់យើងណាជាយើងក៏បានព្យាយាមដាស់អាយុរបស់យើងក៏បាននិយាយថារងចាំខ្ញុំបន្តិចណាបន្តមកទៀតមកគាត់ក៏បានរត់យកកសែងទៅដាក់ទឹកដើម្បីយកមកជូតមុខឲ្យអូនមកគាត់ឲ្យស្វាងថ្នាំនៅបន្តិចបន្តួចចឹងណាហើយជាបើយើងក៏បានព្យាយាមជូតមុខឲ្យជាងយូរបើយើងក៏បានព្រមទាំងហៅជាងយូរថាជាងយូរជាងយូរភ្ញាក់ឡើងជាងយូរកុំកើតអីណាយីម៉ែយើងឃើញថាអាជីពយើងក៏បានបារម្ភពីអូនគេខ្លាំងមែនតើហ្មងហើយអាជីពបាននិយាយថាយ៉ាងម៉េចហើយឯងកុំធ្វើឲ្យបងភ័យណាអញឆាប់ភ្ញាក់ឡើងហើយបើយូរបើយើងក៏បាននិយាយតបថាបងខ្ញុំមិនបានស្អប់បងទេហើយជាបើយើងបាននិយាយថាមិនអីទេបងដឹងហើយពេលនៅផងដែរយុវយើងក៏បានចាប់ផ្ដើមព្យាយាមងើបណាហើយគាត់ក៏បានបើករូបមើលក៏បាននិយាយថាបងហេតុអ្វីរូបនេះនៅទីនេះតើបងមានរឿងអ្វីចង់ប្រាប់ខ្ញុំទេអាជាបើយើងក៏បានមើលមុខអាយុបើយើងក៏បានចាប់ផ្ដើមនិយាយថាមានពីដំបងបងជាប់សងសឹកអ្នករាល់គ្នាប៉ុន្តែពេលបានជួបឯងមកពិភពលោករបស់បងហាក់ដូចជាមិនងងឹតទៀតទេដំបងពេលឯងតែទៅបងបងគិតថាមិនទទួលទេហើយគិតទៀតថានឹងអាចបំពេញការសងសឹកបានយ៉ាងងាយស្រួលប៉ុន្តែចុងក្រោយបងក៏ខ្លាចស្ដាយក្រោយដែរជាចុងក្រោយគឺចឹងយូរបងស្រឡាញ់ឯងណាថាជាយើងស្វត្ថិភាពហើយហើយរឿងក៏បានកាត់ដោអតីតជាតិវិញម្ដងណាយើងក៏បានឃើញថាអាជីពយើងក៏បានដើរចូលបន្ទប់មួយកន្លែងណាដែលបន្ទប់នឹងផងដែរគឺថាឃើញឧទាហរណ៍អាយុរបស់យើងណាហើយការអតីតជាតិនេះអាយុរបស់យើងក៏បានស្លាប់ហើយបន្តមកទៀតអាជីពរបស់យើងក៏បាននិយាយថាខ្ញុំស្អប់ខ្លួនឯងខ្លាំងណាស់បើពេលវេលាអាចត្រឡប់ថយក្រោយបានខ្ញុំនឹងមិនទុកឲ្យឯងនៅម្នាក់ឯងទេហើយនឹងរងគ្រោះទៀតទេបើត្រូវស្លាប់ខ្ញុំនឹងស្លាប់ទៅចោះព្រះអង្គម្ចាស់ហាក់ដូចជាឮហើយសូមឲ្យឱកាសខ្ញុំម្ដងមកហើយបន្ទាប់ពីនិយាយជាប់អាជីពរបស់យើងក៏បានសន្លប់ទៅបណ្ដោយហើយយើងក៏បានឃើញថាដៃម្ខាងរបស់អាជីពហ្នឹងកាន់រូបថតចឹងណាហើយដៃម្ខាងទៀតរបស់អាជីពរបស់យើងហ្នឹងក៏បានកាន់យ័ន្តដែលថាយកឲ្យលើមុនប៉ុន្តែនេះគឺជាការទៅជាទៅណាហើយរបស់យើងក៏បានសួរថាបងតើការអធិដ្ឋានរបស់បងគឺជាអ្វីទៅហើយអ្វីបានជាបងមិនព្រមប្រាប់ខ្ញុំមុនហើយពេលនេះដែរបយាម្ដាយយើងក៏បានដឹងខ្លួនចាប់ដើមងើបមកទីម្ដងមកទីម្ដងហើយបន្តមកទីមកបែរនេះក៏បានរត់ទៅយកកបិតទៅណាហើយក៏បានចាក់ជាងជាមកកបិតបដ ாய் តែតាជាងជាទៅស្លាប់មែនយីមែនអត់មានថាបែរនេះរត់ចិត្តរត់ចិត្តមែនយីមែនគេថាចាក់ហើយក៏បានដកកបិតហើយដួលជាងជាយើងទៅលើពូកហ្មងណាជាងជាបើយើងក៏បានដឹងមកថាគាត់នឹងត្រូវស្លាប់ចឹងណាក៏មិននឹកស្មានដល់ថាមានរឿងនេះកើតឡើងភ្លាមភ្លាមដែរបន្តមកទៀតមកបយាម្ដាយក៏បានស្លាប់ណាដោយសារតែគាត់ក៏បានចាក់ជាងជាមកកបិតដែរមិននឹកស្មានថាគាត់ហ៊ានធ្វើរឿងបែបនេះសោះហើយជាបើយើងក៏បានងើបដងទៅតតាំងពីគេទៀតចឹងណាប៉ុន្តែបយាម្ដាយយើងក៏បានភ័យហើយក៏បានបោះចោលកបិតហើយរត់ទៅបាត់ទៅយីមែនគឺថាបយាម្ដាយរងចិត្តបដ ாய் យីមែនមិននិយាយចឹងថាបែបហ្នឹងរងចិត្តបដ ாய் ហើយជាងយូរបើយើងក៏បានសវាមកអោបបងរបស់គេណាក៏បានហៅថាជាងជាជាងជាបងកំកាត់អីណាបន្តមកទៀតមកជាបើយើងក៏បាននិយាយថាស្ដាប់បងណាបើសិនជាយើងចាំបាច់ត្រូវស្លាប់ម្នាក់នោះក៏ត្រូវតែជាបងហើយបើយើងក៏បានសួរទៅអាចារ្យថាអញ្ចេះបងតើគេព្រមព្រៀងអ្វីទៅខ្ញុំចង់ឲ្យបងនៅរស់ហើយអាចារ្យបើយើងក៏បាននិយាយថាតមកទៀតមកជាបើយើងក៏បានរៀបរាប់ទៅប្រាប់អូនគាត់ណាថាគាត់នឹងបើអធិដ្ឋានមិនខ្លះចឹងដោយសារតែគាត់នឹងចាប់ដើមទៅហក់ខ្យល់មែនតើហ្មងជាបើយើងបាននិយាយថាអាចកំព្រួយអីបើសិនជាពីអ្នកយើងត្រូវមានមនុស្សស្លាប់ម្នាក់មែនបងចិត្តជាអ្នកស្លាប់ចោះបន្ទាប់ពីនិយាយចោះជាងជាបើយើងក៏បានទៅហក់ខ្យល់ចឹងណាហើយជាយើងក៏បានហៅប៉ុន្តែជាងជាបើយើងក៏បានស្លាប់បាត់ទៅអត់ទេ writer ធ្វើឲ្យរឿងជាយើងស្លាប់មែនតើមែនអត់ទេហើយពេលនេះផងដែរយកបើយើងក៏បានចាប់ផ្ដើមយំទួសោះហើយក៏បានចាប់ផ្ដើមហើយជាងជារបស់យើងណាប៉ុន្តែជាងជារបស់យើងក៏បានស្លាប់បាត់ទៅហើយមិនអាចដាស់មកវិញបានទេអញ្ចឹងណារឿងនេះគឺថា writer ធ្វើស៊ីយ៉ាងបដ ாய் គឺថាឲ្យរឿងនេះ sad ending បដ ாய் ហើយរឿងរបស់យើងក៏បានកាត់ឲ្យឃើញពីអតីតជាតិវិញម្ដងណាឃើញពីអាជីវកម្មថាគាត់បានរៀបចំពិធីសុំផ្លាស់ប្ដូរជីវិតវិញហ្នឹងគឺជាវិធីបែបតាមបែបជប៉ុនរបស់គេអញ្ចឹងណាហើយ ហើយគាត់ក៏បានទះដៃ3ដងដូចអាយុបើយើងធ្វើដែរចឹងហើយគាត់ក៏បានសុភ័ក្រក៏បាននិយាយថាព្រះអង្គម្ចាស់ខ្ញុំបានស្រឡាញ់មនុស្សដែលមិនគួរស្រឡាញ់ក៏សូមឲ្យជោគវាសនារបស់យើងផ្លាស់ប្ដូរខ្ញុំនឹងចូលចិត្តស្ដាប់ជំនួសគាត់ហើយរឿងលោកស្នេហ៍បងប្អូនប្រុសខ្លួនឯងបានចប់ដោយបរិបូរណ៍ចឹងណាយីមើលរូបនេះគឺថា director ថតស៊ីយើងហ្មងឲ្យរឿង ending ហ្នឹងយ៉ាប់ហ្មងណាមុននឹងបញ្ចប់វីដេអូនេះដែរសូមឲ្យអ្នកគ្នាជួយចុច subscriber និងជួយមើលរឿង admin ឲ្យច្រើនច្រើនចឹងណាចឹង admin សូមអរគុណនិងជម្រាបលាអ្នកគ្នាbye bye.